ក្នុងថ្ងៃនេះមកពីបនឹងបាននាំយកនៅរឿងថ្មីមួយរឿងចន្ទកុមារជាតកចន្ទកុមារដែលជាបុត្ររបស់ព្រះជាពនាមឯករាជ្យហើយជាចៅណាជាចៅរបស់រាជាព្រះបាទវសវតីនៅនគរពភវតីណាប្រកាសដើមរឿងនៃបជាដកនឹងក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅនគររាជគ្រឹះនៅលើភ្នំកិច្ចកោតមួយលើដោយភិក្ខុសង្ឃទាំងឡាយក្នុងកាលនោះភិក្ខុទេវទត្តដែលមានបំណងដើម្បីនឹងធ្វើគុតព្រះសម្មាសម្ពុទ្ធច្រើនលើកច្រើនសាររហូតដល់ទៅខົບខិតជាមួយនឹងរាជាព្រះបាទអជាតសតុញុះញង់រហូតដល់ទៅព្រះបាទអជាតសតុនឹងសម្លាប់បៃតាឡើងសោយរាជ្យអ្នកយាយយើងក៏បានដឹងរឿងហ្នឹងមកពីភាពមិនចេះមិនដឹងភាពអវិជ្ជាដែលមានក្នុងសន្តានចិត្តអញ្ចឹងក៏ត្រូវប្រព្រឹត្តនៅបេតុឃាតគឺអរហន្តគឺសម្លាប់នៅបៃតាជាអនន្តរយកម្មណាចឹងទៅក៏បានឡើងក្រុងរាជទៅតែចំណែកឯភិក្ខុទេវទត្តបានដឹងថារាជាបាយជាសតុឡើងក្រុងរាជហើយក៏ទៅជួបជួបទៅបានសំណេះសំណាលអំពីគម្រោងការរបស់ខ្លួនជាមួយនឹងបាយជាសតុនឹងថាព្រះអង្គសម្លាប់ធ្វើឃាតបបៃតាទៅដើម្បីសោយរាជ្យចំណែកឯទូបង្គំនឹងធ្វើគុតប្រពុតដើម្បីបានជាប្រពុតណាឥឡូវបំណងរបស់ព្រះអង្គបានសម្រេចហើយព្រះអង្គបានគ្រងរាជ្យហើយនៅឡើយតែខ្ញុំព្រះអង្គអាមាភិបនឹងទេមិនទាន់បានសម្រេចឥឡូវសូមព្រះជាជួយចាត់ចែងដើម្បីនឹងរៀបចំនៅគម្រោងការថ្មីអាជាសតោថាគម្រោងយ៉ាងម៉េចទៅថាឥឡូវលោកមហាបពពិតនឹងឲ្យកោះហៅពួកព្រានល្បីល្បាញខាងបាញ់ធ្នូនឹងមកមកក្រុងរាជគ្រឹះនឹងទាំងជនបទនឹងហៅមកហើយទៅក៏បានចម្រាញ់អ្នកខ្លាំងខ្លាំងនឹងបាន31អ្នកពូកែបាញ់ធ្នូណាអញ្ចឹងទៅព្រះជាបានជំរឹះបានអ្នកពូកែនឹងហើយក៏បញ្ជូនអ្នកទាំង31អ្នកហ្នឹងឲ្យទៅជួប
លោកម្ចាស់ទេវតាទៅណាប្រាប់ពួកព្រានទាំងអស់ហ្នឹងថាអ្នកទាំងឡាយតែជួបលោកម្ចាស់ទេវតាទៅបានក្នុងកាលនោះពួកព្រានទាំង31អ្នកនឹងមានព្រាមួយនោះខ្លាំងជាងគេណាក៏បានទៅជួបព្រះភិក្ខុទេវតាហ្នឹងទៅជួបតែភិក្ខុទេវតាហ្នឹងក៏បានប្រាប់អំពីបំណងរបស់ខ្លួនថាចង់ធ្វើគុតព្រះសម្មាសម្ពុទ្ធអញ្ចឹងប្រើព្រាហ្នឹងអ្នកឯងទៅលើភ្នំកិច្ចកោតទៅដល់ទីនោះនៅនឹងចង្កេះភ្នំហ្នឹងព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គយាងចង្ក្រមពេលរសៀលហ្នឹងនៅចង្កេះភ្នំហ្នឹងអ្នកឯងទៅទីនោះហើយបាញ់ព្រួយនៅលៀបដោយថ្នាំពឹសចំពោះព្រះសម្មាសម្ពុទ្ធទៅណាហើយពេលបាញ់ហើយអ្នកឯងធ្វើដំណើរមកតាមផ្លូវនេះមកប្រាប់ចឹងរៀបរាប់ប្រាប់ប្លង់ប្រាប់កន្លែងអីសັບគ្រប់ហើយបានតែនិយាយជាមួយនឹងព្រៀន2អ្នកទៀតនាយខាងខ្មាន់នាយខាងបាញ់ធ្នូថាអ្នកទាំងពីរទៅធ្វើដំណើរទៅតាមផ្លូវនេះហើយឃើញបរោះម្នាក់កាន់ធ្នូដើរមកអ្នកឯងត្រូវបាញ់សម្លាប់ចោលទៅបីបំបត្តិផោះតាងហើយធ្វើដំណើរមកតាមផ្លូវនេះវិញមកហើយឲ្យទៅនិយាយជាមួយនឹងព្រាន4អ្នកទៀតអ្នកឯងពេលឃើញបរោះ2អ្នកដើរមកអ្នកឯងសម្លាប់ទៅណាហើយដើរមកតាមផ្លូវនេះហើយទៅប្រាប់ព្រាន8អ្នកឲ្យមកចាំបាញ់បរោះ4អ្នកហ្នឹងហើយទៅប្រាប់បរោះ8អ្នកឲ្យមកចាំបាញ់នៅបរោះ4អ្នកណាតគ្នាអញ្ចឹងហើយឲ្យទៅបញ្ជាឲ្យបរោះ16អ្នកចាំបាញ់បរោះ8អ្នកដើម្បីបំបត្តិផោះតាងរោទេវតាធ្វើយ៉ាងហ្នឹងដើម្បីកុំឲ្យគេដឹងថាខ្លួនឯងហ្នឹងបញ្ជាឲ្យទៅសម្លាប់ធ្វើគុតព្រះសម្មាសម្ពុទ្ធនឹងនេះគឺជាកម្រោងការរបស់វិខោទេវតាហ្នឹងបានដល់ថ្ងៃដែលត្រូវទៅសម្លាប់ទៅធ្វើគុតព្រះសម្មាសម្ពុទ្ធព្រានហ្នឹងក៏ទៅតាមការចាត់ចែងរបស់វិខោទេវតាហ្នឹងមែនទៅដល់ឃើញព្រះសម្មាសម្ពុទ្ធកំពុងចង្ក្រមមែនដល់ឃើញទៅក៏ចាប់ផ្ដើមលៀបព្រួយដោយថ្នាំពឹសហើយបានបាញ់នៅព្រះសម្មាសម្ពុទ្ធយិទ្ធនៅឡើងវឹបទៅតើបានប្រឡែងផងជាប់ទាំងអស់កំរើកអត់រួច
ដោយអំណាចនៃរដ្ឋរបស់ព្រះសម្មាសម្ពុទ្ធកម្រើកមានរួចទេណាហើយជាប់នៅនឹងប្រឡែងក៏ប្រឡែងមិនរួចដាក់វិញក៏ដាក់មិនរួចបាទចឹងទៅបានមើលទៅលែងរួចហើយព្រះអង្គក៏ពលលីនៅរដ្ឋនឹងវិញទៅក៏ដាក់ចុះប្រាប់ថាអ្នកបរិសអន្តពាលអ្នកព្រោះហេតុតែការជឿនៅអ្នកដតីអ្នកបានធ្វើនៅកម្មធ្ងន់អ្នកបៀតបៀនចំពោះព្រះសម្មាសម្ពុទ្ធព្រះរហន្តក្នុងលោកចាំទៅបានព្រានហ្នឹងក៏ដាក់ចុះនៅអាជ្ញាមិនមានចិត្តដើម្បីនឹងបៀតបៀនចំពោះព្រះសម្មាសម្ពុទ្ធទេលុតជង្គង់សូមខមាទោសតែខ្ញុំព្រះអង្គព្រោះអវិជ្ជាព្រោះការមិនចេះបណ្ដឹងព្រោះការវង្វេងសូមព្រះអង្គអត់នៅទោសនោះដល់ខ្ញុំព្រះអង្គណាបានព្រះអង្គសម្ដែងធម៌ទៅបានសម្រេចអ្នកផលដែរណាបានសម្រេចអ្នកផលទៅហើយក៏ព្រះអង្គថាអ្នកវិខោទេវទត្តនឹងឲ្យមកតាមផ្លូវណាហើយឲ្យទៅតាមផ្លូវណាវិញថាទៅតាមផ្លូវនេះអ្នកកុំទៅតាមផ្លូវនឹងអីទៅតាមផ្លូវនេះវិញផតទៅមានបានទៅជួបអ្នកពីរអ្នកនោះឯណាពីរអ្នកនោះចាំយូរពេកមិនក៏មិនឃើញមកដើរទៅជួបព្រះជួបព្រះទៅព្រះអង្គសម្ដែងធម៌បានសម្រាប់អ្នកផលដែរទៅណាហើយប្រាប់ព្រះអង្គថាអ្នកទាំងឡាយកុំទៅតាមផ្លូវរបស់វិខុទេវទត្តប្រាប់ទៅតាមផ្លូវនេះវិញទៅទៅបាត់ទៅហើយបានបរោះ4អ្នកនោះបាត់យូរពេកមកចុះដើរឡើងមកជួបព្រះជួបទៅព្រះអង្គម្ដែងធម៌រួចផុតចាកទុកទៅបរោះ8អ្នកក៏អញ្ចឹង16អ្នកក៏អញ្ចឹងមកអញ្ចឹងទៅទៅជួបទេវទត្តតតសួរបានសម្រេចនៅសម្រេចស្អីណាព្រះសម្មាសម្ពុទ្ធព្រះអង្គមានឫទ្ធិអស្ចារ្យជាព្រះរហន្តណាអាចដើម្បីនឹងទៅធ្វើគុតរបស់គុតព្រះសម្មាសម្ពុទ្ធបាននោះយើងមិនត្រូវការដោយប្រាក់របស់អ្នកទេហើយក៏ត្រឡប់មកទៅជួបព្រះសម្មាសម្ពុទ្ធទៅសូមបួសទៅបួសទាំងអស់ទៅបានសម្រេចមគ្គផលទាំងអស់ជាព្រះរហន្តទាំងអស់ណាម្ដងទៅបាញ់ព្រះសោះណាតែរឿងនេះរឿងឧបនិស្ស័យដែលបានសំមកហើយវាមិនបានរត់ចោលទេណាតែនៅតែមានឱកាសឲ្យដឹកនាំឲ្យទៅនៅក្នុងផ្លូវល្អអញ្ចឹងតែមានឧបនិស្ស័យហើយគឺគង់នឹងបានសម្រេចជាមិនខាននឹងអញ្ចឹងបានដំណឹងហ្នឹងក៏លឺខ្យល់ខ្ចាយដល់ភិក្ខុទាំងឡាយភិក្ខុទាំងឡាយហ្នឹងក៏ដឹងប្រកាសពីរឿងហ្នឹងក៏សន្ទនាគ្នាមិនសមបើភិក្ខុទេវទត្តហ្នឹងប្រែគេឲ្យទៅធ្វើឃាតធ្វើគុតព្រះសម្មាសម្ពុទ្ធសោះនឹងចែកគ្នាទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបនៅរឿងហ្នឹងក៏បានយាងទៅ
ចំពោះវិខទាំងឡាយគង់លើអាសនៈដែលគេក្រាលថ្វាយសំគួរអញ្ចឹងព្រះអង្គសួរអ្នកទាំងឡាយសន្ទនាគ្នារឿងអីរឿងវិខទេវទត្តមានបំណងដើម្បីនឹងធ្វើគុតព្រះសម្មាសម្ពុទ្ធបានព្រះអង្គសម្ដែងថាវិខទេវទត្តនេះមិនមែនជាយានចង់សម្លាប់តថាគុតធ្វើគុតតថាគុតនឹងមិនតែជាតិនឹងទេសម្បីតែជាតិមុនហ្នឹងក៏មានបំណងយ៉ាងដឹងដែរព្រះអង្គគង់នៅស្ងៀមវិខទាំងឡាយក៏អារាធនាបានព្រះអង្គសម្ដែងថាក្នុងកាលនោះនៅនគរមួយឈ្មោះបពហវតីណាព្រះជាពនាមឯករាជណាហើយមានប្របីតាពនាមវសវតីចំណែកឯខាងបុត្របុត្រច្បងហ្នឹងគឺចន្ទកុមារចន្ទកុមារហ្នឹងគឺជាឧបរាជរបស់ព្រះរាជាបាទឯករាជហើយជាប្របីតារបស់ព្រះបរមពោធិសត្វហ្នឹងណាហើយមានព្រៀនមានព្រៀមម្នាក់ទៀតនោះឈ្មោះកណ្ដហាលព្រៀមណាខណ្ឌហាលព្រៀមណាព្រៀមនឹងឈ្មោះខណ្ឌហាលព្រៀមដែលជាបរោហិតជាបរោហិតរបស់ព្រះជាណាហើយព្រៀមហ្នឹងក៏បានទទួលណាទទួលភារកិច្ចមួយជាអ្នកកាត់ក្តីសំណុំរឿងក្តីអីផ្សេងផ្សេងណាគេមកប្តឹងអីដឹងអីហ្នឹងគឺខណ្ឌហាលព្រៀមហ្នឹងហើយដែលជាអ្នកកាត់ក្តីនៅក្នុងសាលាវិនិច្ឆ័យក្តីហ្នឹងហើយខណ្ឌហាលព្រៀមហ្នឹងជាប្រហិតដែលមានការទទួលនៅសំណោករបស់គេចឹងទៅត្រូវកាត់ក្តីឲ្យអ្នកដែលជាម្ចាស់ទ្រព្យហ្នឹងទៅជាមិនបានទ្រព្យហើយអ្នកដែលជាមិនមែនជាម្ចាស់មិនមែនជាម្ចាស់ទ្រព្យហ្នឹងហើយទៅជាអ្នកមានទ្រព្យទៅវិញបានទ្រព្យទៅវិញកាត់ក្តីហ្នឹងមិនប្រកបដោយធម៌ណាហេតុតែចង់បាននៅប្រាក់សំណោកហ្នឹងបានប្រាក់គេឲ្យមកចឹងទៅអានឹងរឿងលោភៈណាលោភៈដើម្បីបានប្រាក់ហ្នឹងមកសំបីថាត្រូវទៅធ្វើបាបយ៉ាងណាក៏សុខចិត្តដែរដើម្បីបានប្រាក់ហ្នឹងមកហើយមានបានតែប្រមាណណាតែយូរទៅស្លាប់ទៅចោលថាប៉ុន្តែសល់នេះសល់បាបហ៎ញ៉ែមានបានប្រយោជន៍អីទៅធ្វើឲ្យគេកើតទុក្ខលំបាកចិត្តស្រក់ទឹកភ្នែកព្រោះការវិនិច្ឆ័យរបស់យើងមិនសមរម្យហ្នឹងចឹងទៅអ្នកចាញ់ក្តីហ្នឹងមិនសុខចិត្តយំពេញណាណៃយ៉ាងទៅក្នុងការនោះព្រះបរមពោធិសត្វចន្ទកុមារនឹងធ្វើដំណើរពីកន្លែងរបស់ខ្លួនគិតថាទៅចូលគាល់ព្រះបិតាចូលគាល់ព្រះបិតា
ទៅក៏មកជួបអ្នកដែលយំមុខសាលាក្តីហ្នឹងសាលាវិនិច្ឆ័យក្តីហ្នឹងយំទៅសួរម៉េចក៏យំអញ្ចឹងថាចាញ់ក្តីខ្ញុំជាម្ចាស់ទ្រព្យតែត្រូវខណ្ឌាហាលព្រាមនឹងវិនិច្ឆ័យឲ្យគេអ្នកម្ចាស់ទ្រព្យទៅវិញខ្ញុំនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិជានេះមួយជានោះមួយណាប្រាប់ព្រះបរមពុទ្ធិស័កព្រះបរមពុទ្ធិស័កក៏សាររឿងក្តីនឹងវិញណាសារឿទៅក៏ដឹងរឿងណាជាម្ចាស់ទ្រព្យអីពិតប្រកបទៀតទៅរហូតដល់មហាជនហ្នឹងគេឲ្យពោផ្អើកឹកកងពេញនគរហ្នឹងដែលថាព្រះបរមពុទ្ធិស័កហ្នឹងជាអ្នកវិនិច្ឆ័យក្តីប្រកបដោយធម៌ណាផ្អើតាណីដែលព្រះជាប្របាទឯករាជហ្នឹងសួរគេថាមានរឿងអីសំឡេងហ្នឹងកឹកកងរឿងអីបានប្រាប់ទៅព្រះជាទូទៅព្រះជាព្រះបរមពុទ្ធិស័កចន្ទកុមារដែលជាព្រះជាបុត្ររបស់ព្រះអង្គនឹងវិនិច្ឆ័យក្តីប្រកបដោយធម៌ហើយឲ្យមហាជននឹងគេឲ្យពលសពសាធការសរសើរចំពោះចន្ទកុមារដែលជាឧបរាជរបស់ព្រះអង្គនឹងហើយព្រះជាដែលឯករាជ្យក៏ពេញបតីណាដឹងថាបតនឹងជាអ្នកឆ្លៀសមានបញ្ញាឆ្លាតទៅអញ្ចឹងក៏បានផ្ទេរតំណែងនៃការវិនិច្ឆ័យក្តីនឹងឲ្យទៅព្រះជាបតវិញគឺចន្ទកុមារអញ្ចឹងត្រូវដកតំណែងវិនិច្ឆ័យក្តីអំពីខណ្ឌាហាលព្រាមនឹងហើយខណ្ឌាហាលព្រាមក៏ដែរមិនបាននៅត្រប់សម្បត្តិហើយក៏ត្រូវកើតទុកមានគំនុំគុំគួនចំពោះព្រះបរមពុទ្ធិស័កចាប់ដើមគុំគួនអាហ្នឹងវាទាស់តែរឿងលោភៈឯងហើយវាត្រូវថាបានប៉ណ្ណេះមកបានប៉ណ្ណេះមកហើយដល់ថាឥឡូវហ្នឹងវាអត់បានវាទៅជារឿងគុំគួនទៅជារឿងចង់ចង់អភិតព្យាបាទចំពោះអ្នកដតីតែនឹងរឿងកិលេសលោភៈទោសៈមោហៈនឹងដែលមានក្នុងសណ្ដានចិត្តនឹងគឺធ្វើបាបសត្វលោកណាស់ណាឲ្យសត្វលោកនឹងទៅធ្វើអំពើអាក្រក់អីផ្សេងផ្សេងព្រោះហេតុតែការចិញ្ចឹមជីវិតការចិញ្ចឹមកុពះឬក៏ការបំពេញនៅសេចក្តីត្រូវការរបស់តួតណ្ហានឹងណាចាំងកានខណ្ឌហាលព្រាមនឹងក៏មានចិត្តគំនុំគុំគួននឹងព្រះបរមពុទ្ធិស័កគិតថាពេលណាមួយនឹងសម្លាប់ព្រះបរមពុទ្ធិស័កឲ្យបានណាគិតអក្រអក្រីនៅថ្ងៃមួយនោះព្រះជាបាទឯករាជដែលជាប្របីតាព្រះបរមពុទ្ធិស័កយើព្រះសបិនឃើញឋានតាវតੰឃើញមានទេវតាប្រកបដោយរតនៈ7ប្រការមានស្រីអប្សរនឹងស្អាតស្អាតឃើញសួនមនុស្សនឹងក៏ស្អាតស្រស់គួរឲ្យរីករាយ
ណាមានស្រះបោករណីហ្នឹងគឺថ្លាស្អាតមានផ្កាបតុមផ្កាបលផ្កាប្លិតណាដោះក្នុងស្រះហ្នឹងស្អាតមានកំពង់រៀបស្មើណាមានកំពង់ល្អហើយឃើញទេសភាពនៅឋានតាវតឹងនឹងគួរដល់ការត្រេកអរមែនតើរីករាយមែនតើជាប់ជំពាក់ឃើញពួកស្រីអប្សរនឹងស្អាតស្អាតមកចោមរោមហែហោមឃើញថាមនុស្សវាស្អាតប៉ុណ្ណឹងហើយដល់ឃើញទេវតាវាស្អាតក្រៃលែងនោះកើតចិត្តជាប់ជំពាក់យល់សបិនមកយប់ដឹងខ្លួនឡើងនឹកចង់ទៅឋានទេវតាណានឹកព្រលឹមឡើងនឹកឃើញចង់ទៅទេវតាធ្វើម៉េចបានទៅទេវតាទេណាចង់ទៅកើតជាទេវតាមានសម្បត្តិជាទិព្វអញ្ចឹងចង់ណាយើងអត់ដឹងទេវតាហ្នឹងមានសម្បត្តិយ៉ាងណាយើងអត់ដឹងទេអ្នកដឹងឃើញអ្នកមានទ្រព្យសម្បត្តិច្រើនគេមានផ្ទះធំទនំខ្ពស់មានគ្រឿងប្រើប្រាស់ល្អល្អឬចង់បានបែបហ្នឹងណាតែទេវតាហ្នឹងគឺក្រៃលែងជាងហ្នឹងរាប់រយដងណារាប់ម៉ឺនដងល្អក្រៃលែងណាស់ហ្នឹងដែលជាទីជាប់ជំពាក់ជាប់បតីរបស់ព្រះជាប្របាទឯករាជតើព្រឹកឡើងខណ្ឌហាលព្រៀមទៅគាល់ព្រះជាទាំងព្រលឹមទៅសួរព្រះអង្គព្រះជាជប់មិញហ្នឹងផ្ទុំលក់ទេណាលក់ស្អីអាមាត់អើយយើងយល់សុបិនឃើញឋានទេវតាល្អណាស់អាមាត់ល្អណាស់ប្រហិតយើងសួរអ្នកតើធ្វើយ៉ាងម៉េចបានទៅទេវតាធ្វើយ៉ាងម៉េចធ្វើទៀនឬក៏ធ្វើអីសួរបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងវិជាដកចន្ទកុមារនៅក្នុងសុតន្ត3ដកខតកនិកាយជាដកព្រះអង្គសម្ដែងថាព្រះបាទឯករាជអ្នកមានអំពើអាក្រក់នៅក្នុងក្រុងពុផវតីនោះសួររកផ្លូវទៅព្រហ្មលោកនិងបរោហិតឈ្មោះខណ្ឌហាជាពូជពងព្រំជាមនុស្សល្ងងងវែងថាហ្នឹងសួរមនាលព្រៀមអ្នកជាមនុស្សឆ្លៀសក្នុងធម៌វិន័យសូមអ្នកប្រាប់ផ្លូវឋានសួគ៌តាមទំនងដែលពួកជនធ្វើបន់ទាំងឡាយហើយចេញចាក់លោកនេះទៅកាន់សុគតិដូច្នោះសួរអ្នកឯងជាអ្នកឆ្លៀសក្នុងធម៌វិន័យអញ្ចឹងណាណែរួចឯងវង្វេងដែរសួរចាំអ្នកវង្វេងទៀតនោះអ្នកឯងឆ្លៀសក្នុងធម៌វិន័យហើយប្រាប់ខ្ញុំមកផ្លូវទៅឋានសួគ៌ហ្នឹងគេធ្វើយ៉ាងម៉េចបានទៅឋានសួគ៌ទំនងដែលពួកជនដែលបានធ្វើបន់ទាំងឡាយហើយចេញចាក់លោកនេះទៅកាន់ឋានសួគ៌ហ្នឹងគេធ្វើបន់យ៉ាងម៉េចណាសួរព្រៀមហ្នឹងព្រៀមនឹងបានឱកាសណាគំនុំគុំគួនយូរហើយចំពោះព្រះបរមពោធិសត្វណាដល់អញ្ចឹងទៅបានឱកាសពេលហ្នឹងប្រាប់ទៅទូទៅព្រះរាជា
ថាបបិទ្ធព្រះទេវៈពួកជនធ្វើបន់ទាំងឡាយឲ្យទៀនដល់ក្រៃលែងសម្រាប់បុគ្គលដែលមិនគួរសម្រាប់ទាំងឡាយហើយទៅកាន់សុគតិយ៉ាងនេះថាពួកជនអ្នកធ្វើបន់ហើយណាធ្វើបន់ហើយឲ្យទៀនហើយណាប៉ុន្តែបុគ្គលសម្រាប់នៅបុគ្គលដែលមិនគួរសម្រាប់ណាសំដៅទៅចំពោះបុត្រនិងភរិយាហ្នឹងណាដែលមិនគួរសម្រាប់សោះណាបុគ្គលដែលសម្រាប់នៅបុគ្គលដែលមិនគួរសម្រាប់ណាសម្រាប់នៅបុគ្គលដែលមិនគួរសម្រាប់រំលែងបានទៅកាន់ឋានសួគ៌ណាខ្ញុំយល់យ៉ាងដែរណាមិនមែនជាបដិបត្តិណាខ្លួនឯងប្រកែកអញ្ចឹងមិនគួរសម្រាប់កូនឯងទៅណាដែលមានរឿងគំនុំគំនុំបានពរិជាសួរទៀតថាទៀនដល់ក្រៃលែងនោះដោយម្ដេចក្នុងលោកនេះបកគលទាំងឡាយដោយម្ដេចដែលមិនគួរសម្លាប់ចូលអ្នកប្រាប់សេចក្ដីនោះដល់យើងយើងនឹងបូជានឹងឲ្យទៀនទាំងឡាយមិនទៅទៀនដល់ក្រៃលែងនោះហើយសម្លាប់បកគលដែលមិនគួរសម្លាប់នឹងសម្លាប់មិនទៅណាគេឯងប្រាប់យើងមកចាំយើងធ្វើណាបានខណ្ឌអារព្រាមហ្នឹងលែងមែនតែនពេលនេះកាសមានណាគិតថាដែលប្រាប់តែចន្ទកុមារមួយគេដឹងរឿងតែឯងគុំគួនហើយអញ្ចឹងមានប្រាប់ទាំងអស់ឲ្យសម្លាប់ទាំងអស់ហ្នឹងណាបានថាបបិទ្ធប្រទេវៈណាព្រះអង្គក៏បីបូជាដោយព្រះរាជបុត្រទាំងឡាយផងដោយព្រះអគ្គមហេសីទាំងឡាយផងដោយអ្នកនិគមគឺពួកសិទ្ធិទាំងឡាយផងបបិទ្ធប្រទេវៈព្រះអង្គក៏បីបូជាដោយគោឧសភៈសេះអាជិន័យទាំង4ទាំង4ណា4ណាសេះអាជិន័យ4គោឧសភៈ4ហើយដោយសត្វជើង4និង4យ៉ាងទៀតទាំងអស់ព្រះអង្គបានទៅឋានសួគ៌ហើយហ្នឹងប្រាប់ថាបុតមួយមិនតំណងអញ្ចឹងដាក់ទាំងអគ្គមហេសីទៀតព្រះអង្គបូជាសម្លាប់នៅព្រះរាជបុត្រទាំងឡាយផងណាបូជាសម្លាប់នៅអគ្គមហេសីផងនិងអ្នកនិគមពុសិទ្ធិនឹង4អ្នកទៀតណាសម្លាប់ព្រះអង្គយកទៅបូជាយ៉ាងណាសម្លាប់សត្វគោសត្វសេះអាជិន័យសត្វជើង4អីផ្សេងផ្សេងធ្វើពិធីបូជាយ៉ាងដើម្បីបានទៅកាន់ឋានសួគ៌ហើយហ្នឹងបានព្រះជាក៏ធ្វើយ៉ាងហ្នឹងមែនណាបានទៅកាន់ឋានសួគ៌ធ្វើយ៉ាងហ្នឹងពិតមែនណាថាមែនហើយហ្នឹងគឺការងារហ្នឹងអត់មាននរណាគេធ្វើបានទេប្រសិនបើព្រះអង្គធ្វើបានគឺជារឿងអស្ចារ្យណាព្រះអង្គនឹងបានទៅកាន់ឋានសួគ៌ហើយហើយអ្នកដែលព្រមឲ្យព្រះអង្គសម្លាប់នឹងក៏បានទៅឋានសួគ៌ដែរណាមិនក៏មិនសម្លាប់តានឹងមុនណាឯងញាប់ទៅឋានសួគ៌ណាបានព្រះជានឹងក៏បញ្ជាណាបញ្ជាប្រកាសឡើងឲ្យទៅចាប់ព្រះរាជបុត្រចាប់អគ្គមហេសីចាប់នារាណានីដែលត្រូវយកមកបូជាយ៉ាងនឹងផ្អើលពេញព្រះនគរណាជឿតាមខណ្ឌហាលព្រាមខណ្ឌហាលព្រាមនឹងពង្រួកព្រះរាជាព្រះរាជាអត់បញ្ញាណាជាបុគ្គលអត់មានបញ្ញាខ្វះការពិចារណា
អ្នកណាជឿតាមសំឡេងកឹកកងសំឡេងគួរឲ្យខ្លាចលន់ឮឡើងក្នុងវាំងព្រោះលឺព្រះរាជាអង្គការនោះថាព្រះកុមារទាំងឡាយនឹងអកនឹងអកមហេសីទាំងឡាយត្រូវសម្លាប់ផ្អើលពេញវាំងហ្នឹងបានព្រះរាជាហ្នឹងបញ្ជាអាមាត្យឲ្យទៅនាំព្រះរាជបុត្រមកញ៉ាំព្រះរាជបុត្រទាំង4មកបានព្រះរាជាហ្នឹងបញ្ជាទៅថាអ្នកទាំងឡាយចូលទៅប្រាប់កុមារទាំងឡាយគឺចន្ទកុមារ1សុរិយកុមារ1ផតសេនកុមារ1សុរៈកុមារ1ហើយនឹងវាមកតកុមារ1អ្នកទាំងឡាយចូលមកប្រជុំគ្នាឲ្យមកប្រជុំគ្នាដើម្បីប្រយោជន៍ដល់ការបូជាយញ្ញបជាពួកអាមាត្យទៅចាប់ព្រះបរមពុរស័ក្តិឆ្ងល់អ្នកឯងមកចាប់យើងនឹងចាប់យ៉ាងម៉េចថាព្រះជាបញ្ជាមកឲ្យចាប់ព្រះអង្គយកទៅបូជាយញ្ញបានវិកម្មហ្នឹងក៏ទៅតាមគេទៅគេចាប់ចងជាប់ទាំងអស់ចងកុមារ4 5កុមារហ្នឹងចាប់យកទៅកន្លែងពិធីបូជាយញ្ញផ្អើលគេផ្អើលឯងវាជាលេងមែនតែនតែចឹងទៅបានប៉ុណ្ណឹងហើយបជាទៀតឲ្យទៅចាប់កុមារីម្ដងបុត្រីណាអ្នកទាំងឡាយចូលទៅប្រាប់កុមារីទាំងឡាយគឺកុមារីឈ្មោះឧបសេនា1កោកិឡា1មុទិតា1នន្ទា1ថានាងទាំងឡាយចូលមកប្រជុំគ្នាជួបជុំគ្នាដើម្បីប្រយោជន៍ដល់ការបូជាយញ្ញឲ្យទៅហៅ4អ្នកនឹងមកទៀតកុមារីបុត្រីណាហៅមកនោះយំសសិសស្រៈមកយំគេចាប់យកទៅសម្លាប់ណាសម័យពីដើមគឺសម្លាប់មនុស្សយកឈាមដើម្បីបូជាយញ្ញណាមានជំនឿសម្រាប់មនុស្សជំនាន់ដើមនៅតាមកុលសម្ព័ន្ធផ្សេងផ្សេងហ្នឹងទៅសម្លាប់ព្រោះមានគេជំនឿទៅចំពោះអរិយអ្នកតាដើម្បីថាបានឈាមនឹងទៅយកទៅបូជានឹងស្រស់ស្រស់អញ្ចឹងទៅគឺគេបាននៅការរីកចម្រើនអីចឹងទៅហ្នឹងតាមជំនឿតាមជំនឿរបស់ពួកមនុស្សសម័យនោះបានចាប់មកយំពេញទៅនឹងហើយបានបញ្ជាទៅទៀតថាអ្នកទាំងឡាយចូលទៅប្រាប់មហេសីរបស់អញគឺនាងវិជ្ជា1នាងអេរាវតី1នាងកេសនី1នាងសុនន្ទា1ដែលជាស្ត្រីបរិបូរដែលលក្ខណៈដ៏ប្រសើរថានាងទាំងឡាយចូលមកជួបជុំគ្នាដើម្បីប្រយោជន៍ដល់ការបូជាយញ្ញមហេសីនឹងយំមែនតើសោះខ្លាចងាប់ខ្លាចស្លាប់នឹងស្លាចសោយទីវង្គត់ណាមានណាមិនខ្លាចទេរឿងអាជ្ញាដែលបានកើតឡើងហើយអត់មានណាថាមិនខ្លាចសេចក្តីស្លាប់ទេសម្រាប់ពុទ្ធជននេះនឹងអញ្ចឹងទៅក៏យំមកណាបានចាប់មកហើយបញ្ជាទៀតថាអ្នកទាំងឡាយចូលទៅប្រាប់កហបតីទាំងឡាយគឺកហបតីឈ្មោះបណ្ឌមុខៈ1ផតយៈ1សង្គិលៈ1វុទ្ធៈ1ថាចូលអ្នកទាំងឡាយមកជួបជុំគ្នាដើម្បីប្រយោជន៍ដល់ការបូជាយញ្ញចាប់ទាំងកហបតីមកទៀតសុថៃហ្នឹងក៏ចាប់មកទាំងអស់ដែរ
ហើយបានក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាពួកកហបតីទាំងនោះមកជួបជុំគ្នាដេដាស់ដោយកូននិងប្រពន្ធក្នុងទីនោះក្រាបបង្គំទូលថាបបិទ្ធទេវៈសូមព្រះអង្គធ្វើយើងខ្ញុំទាំងអស់ឲ្យមានផុតលើក្បាលណាឲ្យមានផុកលើក្បាលវិញពំនុសោតសូមព្រះអង្គប្រកាសនៅយើងខ្ញុំថាជាអ្នកទាសៈវិញទៅណាគឺបាច់ចាំតែងតាំងខ្ញុំព្រះអង្គជាសិទ្ធិអីទៀតទេឲ្យជាទាសៃទាសៈវិញទៅណាដើម្បីផុតអំពីសេចក្តីស្លាប់ណាណាផុតអំពីការសម្លាប់របស់ព្រះរាជាវាជាមិនព្រមអីអត់ព្រមណាអត់ព្រមទេព្រោះនឹកចង់បានទៅទេវតាណាចង់បានឋានសួគ៌អញ្ចឹងទៅនឹកឃើញអាចារ្យកណ្ដាហាដល់ព្រាមហ្នឹងគេថាសម្លាប់ទៅបានទៅកាន់ឋានសួគ៌ទៅតែធ្វើហើយហើយប្រហែលហ្នឹងថាអត់មាននរណាងាយធ្វើបានទេវាជាការងារលំបាកណាស់ទៅកាន់ឋានសួគ៌ហ្នឹងអញ្ចឹងព្រះអង្គធ្វើបានគឺល្អណាស់ព្រះអង្គនឹងជឿតាមនឹងណាបានចាប់មនុស្សបានហើយឲ្យទៅនាំដំរីមកតែអ្នកទាំងឡាយចូលនាំមកនៅដំរីរបស់អញឈ្មោះអភយង្ករៈ1ណាឡាគិរី1អច្ចតកៈ1ឈ្មោះវរុណតនៈ1ដំរីទាំងឡាយនោះនឹងជាសត្វបំរើប្រយោជន៍ដើម្បីប្រយោជន៍ដល់ការបូជាយ៉ាងយ៉ាងឆាប់អ្នកទាំងឡាយចូលទៅនាំយកនៅសេះកែវរបស់អញគឺសេះឈ្មោះកេសី1សូរាមុខៈ1បណ្ឌកៈ1វិនិតកៈ1សេះទាំងឡាយនោះនឹងជាសត្វដើម្បីប្រយោជន៍ដល់ការបូជាយ៉ាងយ៉ាងឆាប់គឺទៅនាំទាំងសេះនាំទាំងដំរីហើយបានប្រាប់ទៀតថាអ្នកទាំងឡាយចូលនាំយកនៅគោឧសភៈទាំងនោះរបស់អញគឺគោឧសភៈឈ្មោះយុថបតិ1អណោជៈ1និសភៈ1កវបតិ1ណាយកមកដល់អញអ្នកជនទាំងឡាយចូលធ្វើកិច្ចការទាំងពួងក្នុងទីចំពោះមុខអញនឹងបូជានឹងឲ្យនៅទានទាំងឡាយអ្នកទាំងឡាយចូលតតែងគ្រឿងបូជាគ្រប់មុខការបើព្រះអាទិត្យរះឡើងហើយអញនឹងបូជាអ្នកទាំងឡាយចូលប្រាប់ពួកកុមារមានចន្ទកុមារជាដើមថាអ្នកទាំងឡាយចូលរីករាយអស់មួយយប់នេះចុះឲ្យសប្បាយមួយយប់នឹងទៀតទៅព្រលឹមឡើងគឺកាត់ក្បាលណាបូជាយ៉ាញ់អ្នកទាំងឡាយចូលតម្កល់ទុកនៅគ្រឿងយ៉ាញ់គ្រប់មុខការបើព្រះអាទិត្យរះឡើងហើយអញនឹងបូជាអ្នកទាំងឡាយចូលប្រាប់កុមារទាំងឡាយក្នុងកាលឥឡូវនេះថារាត្រីនេះឯងគឺជាថ្ងៃចុងក្រោយហើយជាថ្ងៃទីបំផុតហើយជារាត្រីទីបំផុតហើយខណ្ឌអាហារព្រឹកនាំបពពួករបស់ខ្លួនទៅជីកដៅសម្រាប់អ្នកបូជាយ៉ាញ់រៀបចំពិធីបូជាយ៉ាញ់ធ្វើរបងធ្វើអីការពារកំឲ្យមានពួកព្រាមពួកតបអីឃើញបិទបាំងក្នុងពិធីបូជាយ៉ាងហ្នឹងហ្នឹងរឿងអវិជ្ជាណាអាហ្នឹងដោយអំណាចនៃលោភៈអំណាចនៃទោសៈណាវាធ្វើឲ្យសត្វលោកហ្នឹងទៅជាវង្វេងចឹងឯងហ្នឹងបាន
ក្រោយមកព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីពមៀតាបបៃតារបស់បាទឯករាជ្យនឹងឮដំណឹងនឹងឮដំណឹងថាព្រះរាជបុត្រគឺបាទឯករាជ្យនឹងកំពុងតែធ្វើពិធីដែលមិនសមគួរការបដិបត្តិដើម្បីបានទៅកាន់ឋានសួគ៌ឲ្យទៅសម្លាប់គេណាឮដំណឹងដល់ព្រះមេត្តាណាបានព្រះមេត្តាទ្រង់ព្រះសន្សែងណាឲ្យទ្រង់ចេញអំពីកលែងរបស់ខ្លួនទៅកាន់កលែងរបស់ព្រះជាបានទៅជួបព្រះរាជាដែលជាព្រះរាជបុត្រហ្នឹងហើយបានពោលថាណែកូនឬថាកូនឯងនឹងបូជាយ៉ាងដោយព្រះរាជបុត្រទាំង4នាក់មែនឬសួរព្រះរាជាបាទឯករាជហ្នឹងបាទឯករាជថាកាលបើខ្ញុំសម្លាប់ចន្ទកុមារហើយបុត្ររបស់ខ្ញុំទាំងអស់ក៏ខ្ញុំលះបង់ដើម្បីបូជាយ៉ាងដែរលុះខ្ញុំបូជាដោយបុត្រទាំងឡាយហើយខ្ញុំនឹងទៅកាន់ឋានសួគ៌នេះមានអ្នកមកអត់ស្ដាប់ម្ដាយទេអត់ស្ដាប់ម្ដាយបានម្ដាយនឹងថាមនីលកូនអ្នកកុំជឿខណ្ឌហាលព្រាមនោះថាសុគតិនឹងបានដោយការបូជាបុត្រឡើយផ្លូវនឹងជាផ្លូវទៅកាន់នរកទេកូនមិនមែនជាផ្លូវទៅកាន់ឋានសួគ៌ទេបងយំបងកូនថាមនីលកូនកោនដាញ់អ្នកកូនណាហើយកូនណាមានកូនកោនដាញ់អ្នកកូនចូលអ្នកឲ្យទានទាំងឡាយអ្នកកុំបៀតបៀនសពសត្វដែលកើតហើយត្រូវកើតដែលសត្វឡើយដែលសត្វទាំងឡាយកើតឡើងហើយនោះអ្នកកុំបៀតបៀនសត្វទាំងឡាយឡើយនេះជាផ្លូវទៅកាន់សុគតិភពដោយការមិនបៀតបៀនសត្វទាំងឡាយណាការដែលធ្វើទានឲ្យទានទាំងឡាយការមិនបៀតបៀនសត្វទាំងឡាយដែលត្រូវកើតឡើងហើយនោះនេះគឺជាផ្លូវទៅកាន់សុគតិមិនមែនជាផ្លូវដោយការបូជាបុត្រនោះទេណាសុគតិភពនឹងមិនមែនជាផ្លូវដែលបានទៅដោយសារការបូជាបុត្រនោះទេការទៅកាន់សុគតិភពនឹងគឺដោយសារការធ្វើទានដោយសារការលះបង់នៅការសម្លាប់សត្វសម្លាប់អ្នកដតីហើយបើកូនឯងទៅសម្លាប់សត្វសម្រាប់ព្រះរាជបុត្រអញ្ចឹងនេះគឺជាផ្លូវទៅកាន់នរកទេកូនណាចំណែកផ្លូវទៅកាន់សុគតិភពមិនមែនជាការបូជាយ៉ាងទេមិនមែនជាការបូជាបុត្រទេណាអត់ស្ដាប់ម្ដាយណាមានអ្នកចង់បានទៅឋានសួគ៌នោះនឹកឃើញស្អីស្អាតនឹកឃើញទេពអប្សរនោះវាល្អល្អះវាមានប្រាសាទស្គមស្កៃបានថាខ្ញុំនឹងសម្លាប់ចន្ទកុមារផងសុរិយកុមារផងតាមពាក្យកណ្ដហាតែជាអាចារ្យបូជាបុត្រទាំងឡាយដែលគេលះបង់បានដោយកម្រហើយនឹងទៅកាន់សុគតិសួគ៌ខ្ញុំនឹងសម្លាប់ពមៀតាមិនខ្វាត់ទេព្រោះកូននឹងក៏បានទៅកាន់ឋានសួគ៌ដែរខ្ញុំក៏បានទៅកាន់ឋានសួគ៌ដែរខ្ញុំនឹងសម្លាប់ហើយព្រោះខ្ញុំតាមពាក្យអាចារ្យអាចារ្យរបស់ខ្ញុំប្រាប់មកអញ្ចឹងអញ្ចឹងខ្ញុំទៅសម្លាប់ជាការបូជាដោយកម្រអត់មានអ្នកណាធ្វើបានទេអញ្ចឹងបុត្រនឹងធ្វើឲ្យបានណាហ្នឹងរឿងអវិជ្ជាក្នុងរឿងហ្នឹងរឿងអវិជ្ជាល្ងិតល្ងងហ្នឹងបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាព្រះរាជាដែលជាបបិតា
ជីតានៅវាយកោប្របាទវសវតីបានជ្រាបនឹងហើយក៏បានសួរបានទៅជួបបុត្រហើយបានសួរបុត្រថាពរិយាបុត្រកើតអំពីអោរាថាកូនឬថាកូននឹងនឹងបូជាយ៉ាញ់ដៃបុត្រទាំង4មែនឬទៅសួរកូនណាបានព្រះជាថាកាលបើខ្ញុំសម្លាប់ចន្ទកុមារបូជាហើយបុត្រទាំងឡាយទាំងអស់ក៏ខ្ញុំលះបង់ដែរខ្ញុំបូជាយ៉ាញ់ដៃបុត្រទាំងឡាយហើយនឹងទៅកាន់សុគតិសួគ៌ប្រាប់បីដាអញ្ចឹងបាច់តវ៉ាហ្នឹងបានទៅបីដាហ្នឹងទូមានប្រាប់កូនថាមនីកូនអ្នកកុំជឿកណ្ដាហាលព្រាមហ្នឹងសុគតិមិនមែនដោយការបូជាបុត្រទេផ្លូវនឹងជាផ្លូវទៅកាន់នរកទេមិនមែនជាផ្លូវទៅកាន់ឋានសួគ៌ទេកូនណាមនីកូនកោនដែងយកូតចូលអ្នកឲ្យទៀនទាំងឡាយអ្នកកុំបៀតបៀនសពសត្វទាំងឡាយដែលកើតហើយនឹងត្រូវទៅកើតទៅក្នុងសុគតិណានេះគឺជាផ្លូវទៅកាន់សុគតិអ្នកកុំបៀតបៀនសត្វឡើយហើយផ្លូវនៃសុគតិនឹងមិនមែនបានដោយការបូជាបុត្រទេកូនហ្នឹងអំបកូនប្រាប់កូនចឹងអត់ស្ដាប់បៃតាទេណាហ្នឹងរឿងអវិជ្ជាណាចាំមើលថ្ងៃក្រោយទៀតដឹងហ្នឹងដឹងខាងណាឈ្នះខាងណាចាញ់ចាំតភាកក្រោយទៀតប៉ុណ្ណាសូមអនុមោទនាអញ្ចឹងនៅក្នុងរឿងរបស់ព្រះបរមពោធិសត្វការដែលនៅក្នុងការបំពេញបារមីជាចន្ទកុមារចន្ទកុមារនឹងត្រូវខណ្ឌហាលព្រាមមានបំណងដើម្បីនឹងបៀតបៀនម្ដងដើម្បីនឹងសម្លាប់ព្រះបរមពុទ្ធសាសន៍ពុនតែឃើញថាខ្លួនឯងត្រប់ធ្លាប់បាននៅសម្បត្តិច្រើនដោយការស៊ីសំណូករបស់អ្នកដតីឥឡូវនេះព្រះបរមពុទ្ធសាសន៍គឺចន្ទកុមារមកជាតិជ្រែកធ្វើឲ្យខាតនៅលៀបនៅសការៈរបស់ខណ្ឌហាលព្រាមនឹងបានរនឹកល្បិចដើម្បីនឹងសម្លាប់នៅព្រះបរមពុទ្ធិសាស្រ្តរហូតដល់បៃតាបាទឯករាជ្យនឹងយកព្រះសុបិនឃើញថាទេវតាខាងសួរចង់ទៅទេវតាហើយតែចង់ទៅទេវតាទៅធ្វើម៉េចខណ្ឌហាលព្រាមណាមានសម្លាប់បុត្រទេបូជាយ៉ាញ់ព្រោះនេះគឺជាទង្វើដែលគេធ្វើបានដោយកម្រអ្នកណាបានធ្វើអញ្ចឹងនឹងបានទៅឋានសួគ៌ហើយជឿខណ្ឌហាលព្រាមខ្វះការពិចារណាបាត់បង់ការពិចារណានឹងសំខាន់ណារឿងបញ្ញាដែលយើងមិនមានបញ្ញាទេគឺគិតខុសធ្វើខុសពោលខុសព្រោះមិនមាននៅបញ្ញានឹងមកដល់ថ្ងៃដែរព្រះបរមពុទ្ធិសាសន៍ព្រះបៃតាចាប់យកទៅដើម្បីនឹងបូជាយ៉ាញ់
មេដាបៃតារបស់បាទឯករាជ្យហ្នឹងនោមវណាមោមវបត់បត់ឯងកំធើអញ្ចឹងវាការប្រព្រឹត្តទៅដើម្បីបាននៅសម្បត្តិសុវទេវលោកហ្នឹងគេមិនដែលទៅសម្លាប់បត់ទេណាទៅសម្លាប់ប្រពន្ធសម្លាប់បត់ហ្នឹងដើម្បីបានទៅឋានសុវទេវាមិនដែលមានទេជាមេដានិយាយយ៉ាងម៉េចក៏ប្របាឯករាជ្យថាម្បាននេះខ្ញុំនឹងសម្លាប់ចន្ទកុមារផងសុរិយកុមារផងតាមពាក្យរបស់ខណ្ឌហាលពេមដែលជាអាចារ្យរបស់ខ្ញុំខ្ញុំបូជាបុត្រទាំងឡាយដែលគេលះបង់បានដោយកម្រណាហើយនឹងបានទៅកាន់ឋានសួគ៌បៃតាមកទៀតវកបុត្រមនីលកូនដែលជាកាញ់កោនដាញ់កោនដាញ់កោតអ្នកចូលឲ្យទៀនទាំងឡាយទៅអ្នកធ្វើទៀនទៅធ្វើបន់ទៅអ្នកកំបៀតបៀនសពសត្វដែលកើតឡើងហើយណាត្រូវដែលកើតឡើងទាំងឡាយនោះទេណាអ្នកចូលជាមនុស្សដែលកូនទាំងឡាយចោមរោមហើយរសាដែរនឹងជនបត់ចោះណាកំបៀតបៀនសត្វនោះនៅជាមនុស្សដែលគេចោមរោមដែលគេត្រូវការហើយរក្សាគ្រប់គ្រងរីសម្បត្តិតទៅកុំទៅបៀតបៀនសត្វកុំទៅសម្លាប់សត្វអត់ស្ដាប់ប្របីតាអត់ស្ដាប់ឲ្យគេនាំចន្ទកុមារទៅដើម្បីនឹងបូជាយញ្ញក្នុងការនោះចន្ទកុមារព្រះបរមពោធិសត្វមិនអាចទ្រាំនៅស្ងៀមបានក៏បានទៅអង្វរកបៃតាបកអំពីសេចក្តីទុក្ខរបស់ខ្លួននឹងបានថាបបពតទេវៈខ្ញុំព្រះអង្គសូមព្រះអង្គកុំសម្លាប់ទូបង្គំទាំងឡាយឡើយសូមព្រះអង្គបរិជ្ជទានទូបង្គំទាំងឡាយឲ្យទៅជាទាសៈនៃខន្ធហលព្រាមចុះចំណែកខាងទូបង្គំទាំងឡាយសូមជាអ្នកជាប់ចំណងហើយឃ្វាលដំរីឃ្វាលសេះក៏បានដែរមិនបាច់ចាំសម្លាប់ទូបង្គំទេសូមព្រះអង្គបរិជ្ជទានទូបង្គំនឹងឲ្យទៅជាអ្នកបម្រើរបស់ខណ្ឌហាលព្រាមទៅចំណែកទូបង្គំទាំងឡាយសុខចិត្តទៅឃ្វាលដំរីឃ្វាលសេះទាំងដែលជាប់ចំណងក៏បានដែរបបិទ្ធព្រះទេវៈព្រះអង្គកុំសម្លាប់ទូបង្គំទាំងឡាយឡើយសូមព្រះអង្គបរិជ្ជទានទូបង្គំជាខ្ញុំទាំងឡាយឲ្យជាទាសៈនៃខណ្ឌហាលព្រាមចុះចំណែកខាងទូបង្គំជាខ្ញុំទាំងឡាយសូមជាអ្នកជាប់ចំណងឲ្យទៅចោលនៅលាមកដំរីចុះចោលអាចដំរីលាមកដំរីបានថាបបិទ្ធទេវៈសូមព្រះអង្គកុំសម្លាប់ទូបង្គំជាខ្ញុំទាំងឡាយឡើយសូមព្រះអង្គបរិជ្ជទាននៅទូបង្គំជាខ្ញុំទាំងឡាយឲ្យជាទាសៈនៃខណ្ឌហាលព្រាមចុះចំណែកការទូបង្គំជាខ្ញុំទាំងឡាយសូមជាអ្នកជាប់ចំណងហើយនឹងចោលនៅលាមកសេះណែប្រសពកាត់រាប់ធ្វើអីក៏បានដែរមិនបាច់ចាំសម្រាប់ទូបង្គំទេឲ្យទូបង្គំទៅជាអ្នកបម្រើរបស់ខណ្ឌហាលព្រាមជាទាសៈរបស់ខណ្ឌហាលព្រាមក៏បានដែរហើយទូបង្គំនឹងទៅចោលលាមកសេះក៏បានបបិទ្ធទេវៈសូមព្រះអង្គកុំសម្រាប់ទូបង្គំជាខ្ញុំទាំងឡាយឡើយសូមព្រះអង្គបរិជ្ជទាននៅទូបង្គំជាខ្ញុំទាំងឡាយឲ្យជាទាសៈនៃខណ្ឌហាលព្រាមចុះ
ព្រះអង្គមានប្រាថ្នាដើម្បីព្រះរាជទានដល់ខណ្ឌហាលព្រាមណាសូមព្រះអង្គទ្រង់ព្រះរាជទានទូបង្គំជាខ្ញុំទាំងឡាយឲ្យជាទាសៈនៃខណ្ឌហាលព្រាមនោះចុះអ្វីណាដែលព្រះអង្គចង់ប្រទៀនទៅដល់ខណ្ឌហាលព្រាមឥឡូវនឹងប្រទៀនទូបង្គំទៅឲ្យខណ្ឌហាលព្រាមធ្វើជាអ្នកបម្រើចុះពំនុសោតនឹងសូមព្រះអង្គបំបោបង់ទូបង្គំជាខ្ញុំទាំងឡាយចេញចាកដែនទៅឬឲ្យចេញចាកអំពីព្រះនគរទៅទូបង្គំជាខ្ញុំទាំងឡាយនឹងត្រាច់ទៅរកភិក្ខាចារ្យដែលខ្លួនឯងបំបោបង់ចេញអំពីនគរទៅណាបបបៃតាដល់សេចក្តីសោកបានរបាតឯករាជ្យឲ្យគេដោះលែងបត់វិញនឹកវាស្រឡាញ់បត់ដែរណាប៉ុន្តែខ្វះបញ្ញាដោះលែងបត់វិញដែរបានថាអ្នកទាំងឡាយកុំបង្កើតទុកដល់យើងខ្លាំងពេកអ្នកទាំងឡាយយំស្រែកពោះតែចង់បានជីវិតឥឡូវអ្នកទាំងឡាយដោះលែងកុមារទាំងឡាយទៅការបូជាយ៉ាញ់ដៃកូនរបស់អញលើកលែងប៉ុណ្ណឹងចុះណាមិនចាំបូជាអីទៀតទេយ៉ាងថាឃើញកូននឹងយំសោកខ្លាំងពេកទៅស្រឡាញ់កូនផងនោះអញ្ចឹងកុំឲ្យបីតានឹងកើតទុកខ្លាំងពេកកុំយំពេកឥឡូវលែងនេះលែងកុមារទាំងអស់ហ្នឹងទៅហើយបូជាយ៉ាងឈប់ប៉ុណ្ណឹងចុះដោះលែងទៅនាំគ្នាដោះលែងលែងព្រះបរមពុទ្ធសាសនានឹងដំរីលែងហិរិយារបស់ស្ដេចនឹងហើយស្រីរបស់ស្ដេចនឹងផ្អើលដល់ខណ្ឌហាលព្រាមថាខណ្ឌហាលព្រាមនឹងកំពុងដែរជីករណ្ដៅបាំងជាជាងអត់ឲ្យគេឃើញទេអត់ឲ្យមហាជននឹងចូលបានទៀតការពារទៅនឹងគេប្រាប់អូខណ្ឌហាលព្រាមឯងធ្វើនឹងធ្វើបូជាកូនឯងទៅឥឡូវនឹងព្រះរាជាដោះលែងចន្ទកុមារហើយនឹងព្រះរាជបុត្រទាំងអស់ហើយហើយស្អីណានៃអីគេដោះលែងហើយឥឡូវនឹងអត់មានអីបូជាទេបូជាកូនខ្លួនឯងទៅគេចំអកលក់លើយឲ្យអញ្ចឹងហ្នឹងអញ្ចឹងទៅខណ្ឌហាលព្រាមនឹងគាត់ថាមិនបានទេទៅជួបព្រះរាជាបានជួបព្រះរាជាបានទៅប្រាប់ព្រះរាជាទូព្រះរាជាណាទូព្រះបង្គំជាខ្ញុំក្រាបទូព្រះអង្គតាំងតពីដើមមកហើយថាការបូជាយ៉ាងនឹងជាអំពើដែលគេធ្វើបានដោយកំរមិនងាយណាធ្វើបានទេព្រះអង្គណាការបើគ្រឿងយ៉ាងនៃទូបង្គំជាខ្ញុំប្រុងប្រៀបសាច់ទៅហើយហ្នឹងណាហេតុអីក៏ព្រះអង្គអខានទៅវិញប្រាប់អញ្ចឹងណាខ្ញុំព្រះអង្គប្រាប់ឲ្យតែប្រាប់ថានឹងគេធ្វើបានដោយកំរណាស់តាំងពីដើមមកហ្នឹងឥឡូវហ្នឹងវាលំបាកធ្វើមែនណាអំពើជាការបូជាយ៉ាងហ្នឹងគេធ្វើបានដោយកំរអត់មានណាធ្វើកើតបានទេព្រះអង្គគ្រឿងយ៉ាងទូបង្គំខំរៀបចំឡើងណានៃហើយឥឡូវព្រះអង្គទៅអខានវិញគិតតែមិនទៅហ្នឹងវាជាណោទុនបតីចង់មកចាប់កុមារវិញខណ្ឌហាលព្រាមនឹងបញ្ជាក់ថែមទៀតថាជនទាំងឡាយណាឲ្យគេបូជាយ៉ាញ់ខ្លួនឯងក្តីជនទាំងឡាយណាឲ្យគេបូជាយ៉ាញ់ក្តីឬក៏ជនទាំងឡាយណាគ្រាន់តែអនុមោទនាមហាយ៉ាញ់ក្តីណាដែលគេដែលអ្នកផងកំពុងតែបូជាឲ្យប្រកបដូចនេះក្តីណា
ជនទាំងឡាយទាំងអស់នោះរមែងទៅកាន់សុគតិបាទអញ្ចឹងថាអ្នកណាឲ្យគេបូជាយ៉ាញ់ខ្លួនឯងក្តីឬក៏ឲ្យអ្នកដតីបូជាយ៉ាញ់ក្តីឬក៏អ្នកណាគាត់ទៅអនុមោទនាមហាយ៉ាញ់ក្តីស្លាប់ទៅទៅកាន់ទេវតាណាព្រះអង្គណាទង្វើហ្នឹងគេធ្វើបានដែរកម្ដរណាស់សូមព្រះអង្គមាននូវសេចក្តីព្យាយាមតទៅឲ្យគេចាប់ចាន់ដល់កម្មាវិញចាប់រាជបុត្រចាប់ទាំងអស់វិញចាប់ជាប់ណាអញ្ចឹងទៅចាន់ដល់កម្មាពូរំបោបៃតាទៀតណាថាចុះព្រះអង្គឲ្យពួកព្រាមទាយសួស្តីរបស់ទូព្រះបង្គំជាខ្ញុំពីមុនមកធ្វើអីណាតែពីមុនមកទាយថាទូបង្គំនឹងល្អនឹងបានក្រងរាជសម្បត្តិតទៅមានលក្ខណៈល្អមានភាពរីចម្រើនដល់ប្រទេសដល់នគរគេឲ្យឲ្យព្រាមនឹងគេទាយមកគេទាយមកគេថាវាល្អយ៉ាងនេះល្អយ៉ាងនោះពីដើមមកហើយឡើយឲ្យគេទាយធ្វើអីបងប៉ិតប្រទេវកាលបោះតែឆ្នោះព្រះអង្គឲ្យគេសម្លាប់ទូបង្គំជាខ្ញុំដើម្បីបញ្ចាច់ឲ្យយ៉ាញ់អត់មានហេតុផលអីយ៉ាងហ្នឹងនេះពីដើមកាលដែលទូបង្គំជាខ្ញុំនៅពីក្បែរនៅឡើយមិនដូចក៏ព្រះអង្គមិនសម្លាប់ឲ្យគេសម្លាប់ឲ្យគេសម្លាប់ទូបង្គំតាំងពីក្មេងទៅណាកាលដែលទូបង្គំនៅពីក្មេងមិនក៏ព្រះអង្គមិនសម្លាប់មិនឲ្យគេសម្លាប់ទូបង្គំទៅបបិទ្ធបៃតាឥឡូវនេះទូបង្គំជាខ្ញុំទាំងឡាយជាក្មេងពេញកំឡោះឥតមានអ្នកណាបន្ទោសទេហើយក៏ស្រាប់តែព្រះអង្គឲ្យគេសម្លាប់ទូបង្គំនេះបបិទ្ធមហារាជសូមព្រះអង្គទតមើលទូបង្គំជាខ្ញុំទាំងឡាយដែលពាក់គ្រឿងក្រោះជីដំរីជីសេះឡើងច្បាំងហើយកំពុងច្បាំងមនុស្សទាំងឡាយបែបដូចខ្ញុំព្រះអង្គនេះមិនមែនជាមនុស្សសម្រាប់បូជាយ៉ាងទេជាបរិយាបទដែលមានកម្លាំងខ្លាំងខ្លាអាចចោះសង្គ្រាមទូបង្គំជាខ្ញុំមិនមែនជាមនុស្សសម្រាប់យកទៅបូជាយ៉ាងណាជនទាំងឡាយតែងបញ្ជូនពួកមនុស្សដោយទូបង្គំជាខ្ញុំទៅក្នុងបច្ចន្ទក្រាមដែលបះបោហើយឬក្នុងដងព្រៃបបិទ្ធរបៃតាតាបាដូច្នោះទូបង្គំជាខ្ញុំទាំងឡាយមិនត្រូវព្រះអង្គឲ្យគេសម្លាប់ក្នុងទីមិនសមគួរទេទៅហើយទេក្នុងទីដែលមិនមែនជាឱកាសដែលអត់ហេតុផលទេដែលទូបង្គំបែបទូបង្គំនេះគេត្រូវឲ្យយកទៅបង្ក្រាបនៅខាងបច្ចន្ទក្រាមឥឡូវនេះព្រះអង្គឲ្យគេសម្លាប់ទូបង្គំដោយអត់មានហេតុអីស្យ៉ាងហ្នឹងនេះថាមេសត្វស្លាបទាំងឡាយណានិមួយធ្វើសម្បុកដោយស្មៅទាំងឡាយហើយនៅកូនទាំងឡាយជាទីស្រឡាញ់របស់មេសត្វស្លាបទាំងនោះបើបិទ្ធទេវៈកាលបើដូច្នោះព្រះអង្គនៅតែឲ្យគេសម្លាប់ទូបង្គំជាខ្ញុំទាំងឡាយទៀតព្រះអង្គកុំជឿពាក្យខន្ធហាលព្រាមនោះថាខន្ធហាលព្រាមមិនក៏បីសម្លាប់អញខ្ញុំនោះបើបិទ្ធទេវៈព្រោះខន្ធហាលព្រាមនោះសម្លាប់ទូបង្គំជាខ្ញុំទាំងឡាយហើយក៏បីសម្លាប់ព្រះអង្គក្នុងការជាលំដាប់ក្នុងការជាខាងក្រោយព្រះអង្គដឹងចោះឥឡូវនេះខន្ធហាលព្រាមនឹងចង់សម្លាប់ទូបង្គំការដែលសម្លាប់ទូបង្គំហើយខន្ធហាលព្រាមនឹងសម្លាប់ព្រះអង្គតាមក្រោយទៀតបបិទ្ធមហារាជ
ព្រះរាជាទាំងឡាយតែងព្រះរាជាទៀនស្រុកដល់ប្រសើរផងនិគមដល់ប្រសើរផងភោគៈផងដល់ព្រាមនោះកាលបើដូច្នោះពួកព្រាមទាំងនោះជាអ្នកបរិភោគរាល់រាល់ដុំបាយដល់ថ្មោងតែងបានបរិភោគរាល់រាល់ត្រកូលបបិទ្ធមហារាជព្រាមនោះប្រាថ្នាដើម្បីបទូចំពោះជនអ្នកឲ្យទាំងនោះដូចជាព្រះអង្គបបិទ្ធទេវៈពួកព្រាមទាំងនោះជាមនុស្សអកតញ្ញូដែលច្រើនព្រះអង្គមកបិទ្ធប្រទេវៈសូមព្រះអង្គគង់សម្រាប់ទូបង្គំជាខ្ញុំទាំងឡាយឡើយសូមព្រះអង្គព្រះជាទៀននៅទូបង្គំជាខ្ញុំទាំងឡាយឲ្យទៅជាទាសៈនៃខណ្ឌហាលព្រាមចុះទូបង្គំជាខ្ញុំទាំងឡាយសូមជាអ្នកជាប់ចំណងហើយនឹងឃ្វាលនៅដំរីនឹងសេះបើបិទ្ធព្រះសមតិទេសូមព្រះអង្គគង់សម្រាប់ទូបង្គំជាខ្ញុំទាំងឡាយឡើយសូមព្រះអង្គព្រះរាជទាននៅទូបង្គំជាខ្ញុំទាំងឡាយឲ្យជាទាសៈនៃខណ្ឌហាលព្រាមវិញចុះទូបង្គំជាខ្ញុំទាំងឡាយជាប់ចំណងហើយនឹងចាក់នៅអាចដំរីបើបិទ្ធប្រទេវៈសូមព្រះអង្គគង់សម្រាប់ទូបង្គំជាខ្ញុំទាំងឡាយឡើយសូមព្រះអង្គព្រះរាជទានទូបង្គំជាខ្ញុំទាំងឡាយឲ្យជាទាសៈនៃខណ្ឌហាលព្រាមវិញចុះទូបង្គំជាខ្ញុំទាំងឡាយសូមជាប់ចំណងហើយនឹងចាក់នៅអាចសេះបបិទ្ធប្រទេវៈសូមព្រះអង្គគង់សម្រាប់ទូបង្គំទាំងឡាយឡើយសូមព្រះអង្គសពហរតិចំពោះព្រះអង្គសពហរតិចំពោះខណ្ឌហាលព្រាមណាសូមព្រះរាជទាននៅទូបង្គំជាខ្ញុំទាំងឡាយឲ្យជាទាសៈនៃខណ្ឌហាលព្រាមនោះវិញចុះបំនោះសោទូបង្គំជាខ្ញុំបើព្រះអង្គបំបបង់ចេញចាក់ដែរនឹងតែទៅកាន់ភិក្ខាចារ្យថាព្រះអង្គពេញបតីចំពោះអាចារ្យរបស់ព្រះអង្គគឺខណ្ឌហាដល់ព្រាមពេញបតីយ៉ាងណាឥឡូវប្រទៀនទូបង្គំឲ្យទៅគេទៅឬក៏ចង់បងបបងទូបង្គំចោលក៏បងបងទៅទូបង្គំមិនថាទេបានបាទឯករាជ្យហ្នឹងក៏បាក់បតីមែនតែនឲ្យគេដោះលែងបាត់វិញណាដោះលែងទៅពីរដងហើយបានថាអ្នកទាំងឡាយកុំធ្វើឲ្យយើងថាទុកពេកមើលអ្នកទាំងឡាយយំសាច់ពូតចង់បានជីវិតឥឡូវនេះចូលអ្នកទាំងឡាយលែងកុមារទាំងឡាយទៅកាបូជាយ៉ាញ់ដៃកូនរបស់អញល្មមលើកលែងចុះស្រាប់តែខណ្ឌហាលព្រាមឮអញ្ចឹងមកទៀតហ่ะមកបជាព្រះអង្គថែមទៀតណាណាទូបង្គំជាខ្ញុំបានក្រាបទូព្រះអង្គតាំងពីដើមមកថាការបូជាយ៉ាងនោះជាអំពើធ្វើបានដោយកំរផងមិនងាយនឹងឲ្យកើតឡើងបានផងតែបើគ្រឿងយ៉ាងដែលទូបង្គំជាខ្ញុំប្រំប្រៀបសាច់ហើយហេតុអ្វីក៏ព្រះអង្គធ្វើឲ្យអាក់ខានទៅវិញអញ្ចឹងមកញុះញង់ព្រះរាជានឹងឆាប់ជឿមែនទែនបានថាជនទាំងឡាយណាបូជាយ៉ាងខ្លួនឯងក្តីជនទាំងឡាយណាឲ្យគេបូជាយ៉ាងក្តីឬក៏ជនទាំងឡាយណាគ្រាន់តែអនុមោទនាមហាយ៉ាងណាដែលអ្នកផងកំពុងបូជាប្រកបដូចនេះនេះជនទាំងអស់នោះរមែងទៅកាន់សុគតិរមែងទៅកាន់ទេវតាព្រះអង្គជាទូបង្គំទៅនេះជឿខណ្ឌហាលព្រាមទៀតហ่ะឲ្យគេចាប់បត់ទៀតចាប់បត់ចងទៀតអញ្ចឹងទៅចានកម្មាក៏បានពោលចំពោះបៃតាទៀតថាបើប្រកបជាបកុលទាំងឡាយបូជាយ៉ាងដៃបត់ទាំងឡាយហើយសិទ្ធចៈមនុស្សនោះរមែងទៅកាន់ទេវលោកបបិទ្ធមហារាជចូលព្រាមបូជាមុនចុះ
សូមព្រះអង្គបូជាជាខាងក្រោយថាបើថាបូជាយ៉ាញ់ដោយបុតហើយការបូជាយ៉ាញ់ហ្នឹងពេលដែលស្លាប់អំពីមនុស្សទៅទៅកាន់ទេវលោកឥឡូវបូជាអាចារ្យខណ្ឌហាឡាព្រាមនឹងមុនណាដុតគាត់មុនណាហើយថាទៀតឮថាបើប្រកបជាបុគ្គលទាំងឡាយបូជាយ៉ាញ់ដោយបុតទាំងឡាយហើយជិតអំពីមនុស្សលោកនេះរមែងទៅកាន់ទេវលោកចូលខណ្ឌហាឡាព្រាមនឹងឯងបូជាកូនទាំងឡាយរបស់ខ្លួនសិនទៅថាបើបូជាកូនបានទៅទេវលោកមិនក៏មិនចាប់កូនឯងបូជាសិនទៅបើខណ្ឌហាឡាព្រាមដឹងយ៉ាងនេះហើយហេតុអ្វីក៏មិនសម្លាប់កូនតូចតូចទាំងឡាយផងມັນសម្រាប់ជនជាញាតិទាំងអស់ផងມັນសម្រាប់ខ្លួនឯងផងទៅណាបើថាសម្រាប់អញ្ចឹងបានទៅកាន់ទេវតាមិនក៏មិនសម្រាប់កូនតាំងពីតូចទៅសម្រាប់ប្រពន្ធសម្រាប់ញាតិសម្រាប់ខ្លួនឯងទៅបានទៅទេវតាណាជនទាំងឡាយណាបូជាយ៉ាញ់ដូចខ្លួនឯងក្ដីជនទាំងឡាយណាឲ្យគេបូជាយ៉ាញ់ក្ដីឬក៏ជនទាំងឡាយណាគ្រាន់តែអនុមោទនាមហាយ៉ាញ់ប្រកបដូចនេះក្ដីជនទាំងអស់នោះរមែងទៅកាន់នរកបជាមកព្រះបរមពុទ្ធសាសន៍ការបូជាយ៉ាញ់វាមិនមែនជាបដិបទាទៅកាន់ទេវតាណាសម្រាប់សត្វសត្វចងក្រៀកទៅនឹងសសរនឹងងើយកឡើងចាក់កបិតចេញឈាមណាហើយកលែងខ្លះនោះប្រឡែងគោក្នុងវងក្នុងរង្វង់មនុស្សហើយយកផ្គាក់ដេញកាប់គោលេងធ្វើអញ្ចឹងទៅដើម្បីឲ្យអស់ចង្រៃក្នុងភូមិនឹងមានជំនឿសុខខ្មែរយើងហ្នឹងនៅមាននៅមានជំនឿអញ្ចឹងប្រឡែងកបីមួយដេញកាប់កបីជុំវិញវងគេហ្នឹងកាប់កាប់តន់ដួលកាប់ចំជើងកាប់ចំភ្លៅចំខ្នងគ្នាកាប់មិនឈឺមិនរត់ដេញកាប់គ្នាហ្នឹងសិតតែប្រភេទបូជាយ៉ាញ់ហ្នឹងហើយប្រភេទបូជាយ៉ាញ់ខ្លះចាប់មនុស្សស្រីកំមចងទៅក្រោយចងដៃទៅក្រោយផ្ដេកលើក្តារសម្រាប់បូជាយ៉ាញ់ហ្នឹងងើយកឡើងចាក់កបិតចំពងកដាក់មកឈាមមកចានដៃហ្នឹងឯងសិតតែពិធីអញ្ចឹងអញ្ចឹងហើយទៅកាន់ទេវតាម៉េចណែឲ្យគេភ័យឲ្យគេស្លុតអញ្ចឹងហ្នឹងបើខ្លួនឯងធ្វើអញ្ចឹងទៅបានតែទេវតាមិនក៏មកឲ្យគេសម្លាប់ខ្លួនឯងទៅនេះវាមិនមែនជាបដិបត្តិដើម្បីបានទៅកាន់ទេវតាទេវលោកនឹងទេមានតែការអភ័យទានឲ្យអភ័យទានអនុគ្រោះស្រឡាញ់ឲ្យសត្វទាំងឡាយមាននៅជីវិតឲ្យសត្វទាំងឡាយបាននៅការរស់បានជាការប្រព្រឹត្តទៅដល់សមគួរបានព្រះបរមពុទ្ធសាសន៍តទៀតថាម្ដេចក៏ពួកម្ចាស់ផ្ទះនិងស្រីមេផ្ទះទាំងឡាយដែលជាអ្នកចង់បានកូនក្នុងក្រុងមិនទូទាស់ព្រះជាថាកុំទ្រង់សម្លាប់បុត្រដែលកើតអំពីទ្រូងឡើយប្រកាសមហាជនមិនក៏មហាជននឹងមិនជួយប្រកាស
កុំឲ្យព្រះរាជាធ្វើយ៉ាងហ្នឹងម្លេះក៏ពួកម្ចាស់ផ្ទះនិងស្រីមេផ្ទះទាំងឡាយដែលចង់បានកូនក្នុងក្រុងមិនទូទាស់ព្រះរាជាថាកុំត្រង់សម្រាប់បុត្រដែលកើតអំពីទ្រូងខ្លួនឯងឡើយខ្ញុំជាអ្នកប្រាថ្នាប្រយោជន៍ចំពោះព្រះរាជាប្រយោជន៍ចំពោះអ្នកជនបទទាំងអស់អត់មានដាមួយថ្នាក់ថ្នាក់ចិត្តនឹងខ្ញុំឡើយហេតុអ្វីក៏ពួកជនបទនឹងមិនក្រាបទូលឲ្យត្រង់ជ្រាបអញ្ចឹងមនីលនាងខរណីទាំងឡាយស្ត្រីមេផ្ទះណាចូលនាងទាំងឡាយទៅអង្វរព្រះបិតាផងខន្ធហាលព្រាមថាផងថាសូមព្រះអង្គកុំសម្លាប់កុមារទាំងឡាយដូចជាសិហៈជាអ្នកមិនទទូមនីនាងខរណីទាំងឡាយចូលនាងទាំងឡាយទៅនិយាយអង្វរក៏បិតាផងខន្ធហាលព្រាមផងថាសូមព្រះអង្គកុំសម្លាប់កុមារទាំងឡាយជាទីអាល័យរបស់សត្វលោកទាំងអស់ឡើយណាបើដូច្នោះគួរតែអញនឹងទៅកើតក្នុងតកូលអ្នកធ្វើរដ្ឋអ្នកចោលសម្រាមឬកើតក្នុងតកូលវេស័កទើបរាជាមិនសម្លាប់អញដើម្បីបូជាចាញ់ក្នុងថ្ងៃនេះណាវាកើតមកកូនស្ដេចគេយកទៅសម្លាប់ចឹងទៅដែរបាច់មកកើតទេណាមនីពួកស្រីអ្នកមានគំនិតទាំងឡាយចូលនាងទាំងអស់ទៅក្រាបទៀបព្រះបាទទីនៃខន្ធហាលព្រាមជាម្ចាស់ហើយប្រាប់ថាខ្ញុំមិនឃើញកំហុសសោះឡើយណាអត់មានឃើញកំហុសរបស់ព្រះបរមពុរិស័ទទេហើយបានព្រះបរមពុរិស័ទថាមនីលពួកស្ត្រីជាមេផ្ទះទាំងអស់គ្នាចូលនាងទាំងឡាយទៅក្រាបទៀបព្រះបាទទៀននៃខន្ធហាលព្រាមជាម្ចាស់ហើយនិយាយថាបបពិតលោកខន្ធហាដ៏ចម្រើនយើងទាំងឡាយបានបទុះអ្វីដល់លោកបានជាលោកទៅសម្លាប់ព្រះយកុមារអញ្ចឹងបានកាលនោះពនាងសេឡាដែលជាព្រះជាធិតាដែលគូឲ្យអាណិតបានឃើញបងទាំងឡាយភេតាព្រះភេតាបងទាំងឡាយដែលគេនាំទៅក៏យំសោកថាដឹងថាប្របីដាបូជាយ៉ាញ់ហើយទ្រង់ប្រាថ្នានៅឋានសួគ៌ឲ្យប្រព្រឹត្តទៅហ្នឹងនាំឲ្យគេនាំរាជកុមារនឹងទៅកន្លែងនឹងដៅបូជាយ៉ាងហើយមហាជនអត់ចូលបានទេបាំងរបងបាំងរនាំងមិនឲ្យចូលបានណាពួកអ្នកស្រុកនឹងផ្អើលឈូឆរដឹងដំណឹងចឹងហើយក្នុងការនោះព្រះវៈសុលៈរាជកុមារជាចៅបាទយមរាជនាលចំពោះមុខព្រះរាជាហើយក៏ទ្រង់ព្រះកន្សែងវរកថាបបិទ្ធប្រទេវៈសូមព្រះអង្គកុំសម្លាប់ប្របីដារបស់ទូបង្គំជាខ្ញុំឡើយព្រោះទូបង្គំជាខ្ញុំនៅក្មេងណាស់មិនទាន់ធំនៅឡើយទេចៅទាំងវរតាទៀតណាព្រះអាយកោសូមអាយកោកុំសម្លាប់បបៃតាទូបង្គំឡើយទូបង្គំនៅក្មេងណាស់យំចៅតូចទៅយំវរជីតានោះនឹងបានបរិជាថាមនីវៈសុលៈកុមារនោះបៃតារបស់ឯងចូលឯងស្ងប់រងាប់ជាមួយនឹងបៃតាឯងចុះឯងយំស្រែកក្នុងព្រះរាជវាំងឈ្មោះថាញាំងຕົកយ៉ាងខ្លាំងឲ្យកើតឡើងដល់អញអ្នកទាំងឡាយចូលលែងពួកកុមារក្នុងកាយឥឡូវនេះចុះការបូជាយ៉ាងដៃកូនរបស់អញល្មមលើកលែងតាឈប់តោះចាញ់ចៅណាចៅទៅអង្វរតើ
ដែលចៅអំបងមានអីទុនចិត្តស្រឡាញ់កូនមកតៅស្រឡាញ់ចៅមកທາງណាអាចាយទៅអំបងទៅអាណិតនឹកឃើញចៅនៅតូចឯងសម្លាប់ឲ្យគេទៅកំព្រីកំព្រីអញ្ចឹងរបាក់ប្រតិយដែរក៏ឲ្យគេដោះលែងទៅលែងព្រះរាជបុត្រទាំងអស់និងមនុស្សទាំងអស់នឹងទៅហើយស្រាប់តែខណ្ឌហាលព្រាមដឹងនេះណាដឹងថាព្រះរាជាឲ្យដោះលែងអញ្ចឹងក៏ទៅទៀតណាប្រាប់ទៀតថាទូបង្គំប្រាប់ព្រះអង្គតាំងតែពីដើមមកហើយថាការបូជាយ៉ាងនឹងជាអំពើគេធ្វើបានដោយកម្រណាស់ព្រះអង្គមិនងាយណាធ្វើកើតឡើងបានទេការបើគ្រឿងយ៉ាងនេះដែលទូបង្គំជាខ្ញុំរៀបចំសាច់ទៅហើយហេតុអ្វីក៏ព្រះអង្គធ្វើអខានទៅវិញបងព្រះរាជាញុះញង់ព្រះរាជាថាជនទាំងឡាយណាបូជាយ៉ាងដែលខ្លួនឯងក្តីជនទាំងឡាយណាឲ្យគេបូជាយ៉ាងក្តីឬក៏ជនទាំងឡាយណាគ្រាន់តែអនុមោទនាមហាយ៉ាងក្តីដែលអ្នកផងកំពុងតែបូជាប្រកបដោក្នុងថ្ងៃនេះជនទាំងអស់នោះរំលែងទៅកាន់សុគតិភពទាំងអស់ព្រះអង្គណាហើយរាជាបបាក់បតីទៅមកបានខណ្ឌហាលព្រាមនឹងកំណត់បច្ចៈម្ដងទៀតថាបបិទ្ធព្រះឯករាជយ៉ាងទូបង្គំជាខ្ញុំចាត់ចែងរៀបចំហើយដើម្បីព្រះអង្គដៃរតនៈទាំងពួងហើយបបិទ្ធប្រទេសវៈសូមព្រះអង្គស្ដាច់យាងទៅព្រះអង្គនឹងរីករាយក្នុងឋានសួគ៌រៀបចំហើយនាំបុត្រនាំអីទៅបីទៅសម្លាប់នៅនឹងរណ្ដៅបូជាយ៉ាងហ្នឹងហើយចាំហើយសូមព្រះអង្គចាត់ចែងចុះរតនៈទាំងពួងគឺចាត់ចែងហើយបបិទ្ធព្រះអង្គសូមព្រះអង្គស្ដាច់ញៀងព្រះអង្គនឹងបានទៅរីករាយនៅឋានសួគ៌ព្រះអង្គនឹងបាននៅឋានសួគ៌ហើយហ្នឹងបានព្រះអើមហាជនណាព្រះអើមែនតែនក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រតិខុទាំងឡាយថាពួកស្ត្រីទាំង700នោះនៅក្មេងៗដែលជាភរិយារបស់ចន្ទកុមារក៏យំរំសាយកេសាទួញយំដើរតាមផ្លូវសត្វប្រពន្ធដើរតាមបាទដើរតាមផ្លូវនឹងយំនឹងក្មេងៗតូចៗនឹងយំចំណែកពួកស្ត្រីឯទៀតក៏ចេញទៅដើរសេចក្តីសោកស្ដាយរំសាយសក់ទួញយំដើរតាមផ្លូវទៅដូចជាទេវតាចោមរោងទេវបុត្រដែលរៀបចុតិនៅក្នុងនន្ទវនឥសានទេវបុត្រដែលរៀបនឹងជាប់ហ្នឹងគឺមានទេវតាទាំងឡាយជាច្រើនទៅចោមរោងចោមរោងនៅព្រះរាជបុត្រនោះណាហើយពួកបរិបាពួកប្រពន្ធស្រីស្រីទាំងអស់ហ្នឹងក៏ទៅតាមណាព្រះរាជកុមារចន្ទកុមារហ្នឹងដឹងថាថ្ងៃនេះគឺព្រះបាទឯករាជនឹងបានសម្លាប់បុត្រក្នុងការបូជាយញ្ញណាចន្ទកុមារនិងសូរិយកុមារទ្រង់សម្ពុតដ៏ស្អាតដែលកើតក្នុងដែនកាសីជាអ្នកត្រទ្រង់កណ្ដុលលៀបស្លាបដោយកំញ្ញានដោយកំញ្ញាននិងក្លំចន្ទត្រូវគេនាំយកទៅហើយដើម្បីប្រយោជន៍ដល់យ៉ាងនៃព្រះរាជាព្រះបាទឯករាជ
ព្រះអង្គសម្ដែងព្រះអង្គសម្ដែងទៀតថាចន្ទកុមារនិងសូរិយកុមារជាអ្នកត្រួតត្រងសម្ពុទ្ធដ៏ស្អាតដែលកើតនៅក្នុងដែនកាសីត្រួតត្រងកណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លឹមច័ន្ទដោយសេចក្តីសោកក្នុងហឫទ័យនៃមេដាត្រូវគេនាំយកទៅហើយចន្ទកុមារនិងសូរិយកុមារជាអ្នកត្រួតត្រងសម្ពុទ្ធដ៏ស្អាតដែលកើតនៅក្នុងដែនកាសីត្រួតត្រងកណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លឹមច័ន្ទធ្វើសេចក្តីសោកនៅក្នុងហឫទ័យនៃជនត្រូវគេនាំយកទៅហើយថាដែលបរិយាកុមារចន្ទកុមារនិងសូរិយកុមារដែលមហាជននឹងក៏មេដាបៃតានឹងមានសេចក្តីសោកព្រោះគេនាំពួកគេសម្លាប់នោះឥឡូវហ្នឹងគេកំពុងតែបដាយកទៅហើយបដាយកទៅបូជាហើយយកទៅបូជាយ៉ាងនៅក្បែរព្រះនគរហ្នឹងណែចន្ទកុមារនិងសូរិយកុមារដែលជាអ្នកបរិភោគសាច់ដ៏មានរសជាអ្នកដែលខ្មាំងប្រកែផ្ងួតផ្ងួតស្អាតហើយត្រួតត្រងកណ្ដុលលៀបស្លាបដោយកញ្ញានិងក្លឹមច័ន្ទត្រូវគេនាំយកទៅដើម្បីប្រយោជន៍ដល់យ៉ាងនៃព្រះបាទឯករាជ្យចន្ទកុមារនិងសូរិយកុមារជាអ្នកបរិភោគនៅសាច់ដ៏មានរសដែលជាអ្នកខ្មាំងប្រកែផ្ងួតល្អហើយត្រួតត្រងកណ្ដុលលៀបស្លាបដោយកញ្ញានិងក្លំចាំងធ្វើសេចក្តីសោកក្នុងហឫទ័យនៃពមេដាត្រូវគេនាំយកទៅហើយចន្ទកុមារនិងសូរិយកុមារជាអ្នកបរិភោគសាច់ដ៏មានរសជាអ្នកដែលខ្មាំងប្រកែផ្ងួតល្អហើយពួរផ្ងួតស្អាតហើយត្រួតត្រងកណ្ដុលលៀបស្លាបដោយកញ្ញានិងក្លំចាំងធ្វើសេចក្តីសោកនឹងហឫទ័យនៃជនឥឡូវត្រូវគេនាំយកទៅហើយកាលពីមុនពួកពលដំរីតែងហែហោមនៅចន្ទកុមារនិងសូរិយកុមារណាដែលគង់លើខ្នងដំរីដ៏ប្រសើរថ្ងៃនេះចន្ទកុមារនិងសូរិយកុមារទាំងពីរព្រះអង្គនោះយាងទៅដោយព្រះបាទទទេកាលពីមុនពួកពលសេះតែងហែនៅចន្ទកុមារនិងសូរិយកុមារណាដែលគង់លើខ្នងសេះដ៏ប្រសើរថ្ងៃនេះចន្ទកុមារនិងសូរិយកុមារទាំងពីរព្រះអង្គនោះយាងទៅដោយព្រះបាទទទេកាលពីមុនពួករដ្ឋតែងតែហែហមនៅចន្ទកុមារនិងសូរិយកុមារដែលគង់នៅក្នុងកណ្ដាលនៃរដ្ឋដ៏ប្រសើរថ្ងៃនេះចន្ទកុមារនិងសូរិយកុមារទាំងពីរព្រះអង្គនោះយាងទៅដោយព្រះបាទទទេនេះគឺបដាយកទៅកាលពីមុនចន្ទកុមារនិងសូរិយកុមារស្ដេចទៅដោយព្រះទីនាំងអាស្ដរដែលតាក់តែងដោយគ្រឿងមាសថ្ងៃនេះចន្ទកុមារនិងសូរិយកុមារទាំងពីរព្រះអង្គនោះយាងទៅដោយព្រះបាទទៀតទេណាទៅវាបដាយកទៅមហាជនផ្អើលពេញនគរណាផ្អើលចូលមានរួចដែរចូលទៅបិទទ្វារចិត្តអស់បាំងរបងបាំងជាងអត់ឲ្យចូលបានទេសម្រោងការពារអត់ឲ្យមហាជនខ្លាចមហាជនបះបោណាពួកដឹងអ្នកខណ្ឌហាឡាព្រាមដឹងថាមហាជនស្រឡាញ់ព្រះបរមពុទ្ធិស័ក្តិណាអញ្ចឹងគាត់ត្រូវរៀបចំគម្រោងការហ្នឹងមិនឲ្យមហាជនហ្នឹងចូលបានទេណាហើយគេបដើរតាមច្រកចេញទៅព្រះតាមទ្វារព្រះនគរទៅក្នុងការនាំមហាជនដែលទៅរកព្រះបរមពុទ្ធិស័ក្តិចូលទៅម្បានទៅឃើញប្រាសាទឃើញសួនឥសានទៅឃើញអីអីហ្នឹងក៏បានពូរៀបរាប់ច្រើនណាស់អំពីការសោយទីវង្គត់របស់ព្រះបរមពុទ្ធិស័ក្តិដែលគេនឹងត្រូវបូជានៅពេលបន្តិចទៀតនេះ
បានមហាជននឹងគេពោលថាមនីលបាក់សៃបើអ្នកចង់ស៊ីសាច់ចូលអ្នកហៅទៅតាមទិសខាងកើតនៃក្រុងពភវតីចុះព្រះបាទឯករាជ្យភ័ន្តស្មារតីទ្រង់យកបរិជ្ជបុត្រទាំង4ព្រះអង្គបូជាយ៉ាងក្នុងទីនោះហើយណាសត្វណាចង់បរិភោគសាច់ទៅនឹងទៅណាមានសេចក្តីសោកដល់ក្រៃលែងណាមនីលបាក់សៃបើអ្នកចង់ស៊ីសាច់ចូលអ្នកហៅទៅតាមទិសខាងកើតនៃក្រុងពភវតីចុះព្រះបាទឯករាជ្យភ័ន្តស្មារតីអស់ហើយទ្រង់បានយកបរិជ្ជកញ្ញាទាំង4ទៅបូជាយ៉ាងក្នុងទីនោះមនីលបាក់សៃបើអ្នកចង់ស៊ីសាច់អ្នកចូលហៅទៅទិសខាងកើតនៃក្រុងពភវតីចុះព្រះបាទឯករាជ្យភ័ន្តស្មារតីទ្រង់យកព្រះមហេសីទាំង4ព្រះអង្គបូជាយ៉ាងក្នុងទីនោះមនីលបាក់សៃបើអ្នកចង់ស៊ីសាច់អ្នកចូលហៅទៅទិសខាងកើតនៃក្រុងពភវតីចុះព្រះបាទឯករាជ្យភ័ន្តស្មារតីទ្រង់យកកហបតីទាំង4បូជាយ៉ាងក្នុងទីនោះមនីបាក់សៃបើអ្នកចង់ស៊ីសាច់ចូលអ្នកហៅទៅទិសខាងកើតក្រុងពភវតីចុះព្រះបាទឯករាជ្យភ័ន្តស្មារតីទ្រង់យកដំរីទាំង4បូជាយ៉ាងក្នុងទីនោះមនីបាក់សៃបើអ្នកចង់ស៊ីសាច់ចូលអ្នកហៅទៅទិសខាងកើតនៃក្រុងពភវតីចុះព្រោះព្រះបាទឯករាជ្យភ័ន្តស្មារតីអស់ហើយទ្រង់យកសេះទាំង4បូជាយ៉ាងក្នុងទីនោះមនីបាក់សៃបើអ្នកចង់ស៊ីសាច់អ្នកចូលហៅទៅទិសខាងកើតនៃក្រុងពភវតីចុះព្រះបាទឯករាជ្យភ័ន្តស្មារតីទ្រង់យកគោឧសភៈ4បូជាយ៉ាងក្នុងទីនោះមនីបាក់សៃបើអ្នកចង់ស៊ីសាច់ចូលអ្នកហៅទៅទិសខាងកើតនៃក្រុងពភវតីចុះព្រោះព្រះបាទឯករាជ្យភ័ន្តស្មារតីទ្រង់យកសត្វ4គ្រប់មុខបូជាយ៉ាងក្នុងទីនោះណាមហាជនពោឡើងចឹងដែរដែលទៅរកព្រះបរមពុទ្ធសាសន៍មិនឃើញណាហើយបានធ្វើដំណើរដើរទៅទៅឃើញប្រាសាទឃើញប្រាសាទព្រះបរមពោធិសត្វបានពោលទៀតថាប្រាសាទនេះជាវិការៈនៃមាសដេរដាស់ដោយផ្កាកម្រងឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំចេញទៅសម្លាប់ហើយផ្ទះកំពូលនេះជាវិការៈនៃមាសដេរដាស់ដោយផ្កាកម្រងឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គត្រូវគេនាំទៅសម្លាប់ហើយឧឈាននេះមានផ្ការីកសពកាលជាទីរីករាយឥឡូវនេះព្រះអយ្យបុត្រ4ព្រះអង្គនោះត្រូវគេនាំចេញទៅសម្លាប់ព្រៃអាសោកនេះមានផ្ការីកសពកាលជាទីរីករាយឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គត្រូវគេនាំចេញទៅសម្លាប់ព្រៃកណ្ដកានេះមានផ្ការីកសពកាលជាទីរីករាយឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំទៅសម្លាប់ហើយព្រៃជំនាញនេះមានផ្ការីកសពកាលជាទីរីករាយឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំចេញទៅសម្លាប់ព្រៃស្វាយនេះមានផ្ការីកសពកាលជាទីរីករាយឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំទៅសម្លាប់ត្រាស់បោកករណីនេះដេដាស់ពាសពេញដោយផ្កាឈូកសឈូកក្រហមទាំងទូកដែលរចនាដោយមាសវិចិត្រដោយភ្ញីវរជាទីរីករាយចិត្តដោយក្រៃលែងឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំយកទៅសម្លាប់ហើយមហាជនពូរៀបរាប់សពគ្រប់ប្រការទាំងអស់ណាតែមិនអាចចូលបានណាដោយបិទរបងអស់មិនឲ្យមហាជននឹងចូលបានទេណាតែព្រះបរមពុទ្ធសាសន៍ចន្ទកុមារនោះនឹងរួចបជនឬក៏មិនរួចយ៉ាងណាសូមរងចាំស្ដាប់នៅថ្ងៃស្អែកទៀតផង
សមនមោទនីនៅពីសាមញ្ញនឹងយើងបានស្ដាប់មកដល់រឿងរបស់ចន្ទកុមារចន្ទកុមារជាដកនឹងបានពីម៉ោងកន្លងទៅហើយហើយថ្ងៃនេះគិតថានឹងបញ្ចប់តែម្ដងព្រោះនៅក៏មិនច្រើនដែរបើទុកស្អែកមួយថ្ងៃទៀតក៏យូរណាខ្លាចមិនក្រន់ស្អែកអញ្ចឹងបញ្ចប់ថ្ងៃនឹងទៅណាចប់ចន្ទកុមារហើយនឹងបានបន្តទៅនៅពជា10ផ្សេងផ្សេងទៀតដែលជាប្រវត្តិរបស់ព្រះអង្គណាយើងបានស្ដាប់ទៅដឹងរឿងច្រើនព្រះអង្គកើតធ្លាប់យងយកកំណើតកើតជាអីហ្នឹងយើងបានដឹងច្រើនហើយនៅពជាដកច្រើនណាដែលញាតិញោមប្រឹងរស់ណាដើម្បីបានស្ដាប់ឲ្យបានចប់ណាប្រមាទៅណាណាណាប្រឹងរស់ណាតទៅណាហើយអាត្មាក៏មិនទៅណាដែរណានៅសំដែងពជាដកនឹងជ្រះថ្លានឹកឃើញញាតិញោមស្ដាប់ទៅគាត់សប្បាយចិត្តគាត់គាត់ជ្រះថ្លាអ្នកខ្លះអបគុណដឹកគុណណាបានជួយប្រពន្ធខ្ញុំកណ្ដាលចេះស្ដាប់ធម៌ណែអ្នកខ្លះទៀតអគុណលោកតាបានជួយប្តីខ្ញុំណែបានចេះស្ដាប់ធម៌ណែជាងកាលទៅទាំងប្តីទាំងប្រពន្ធនឹងចេះស្ដាប់ធម៌ទាំងអស់គ្នាណែរឿងរាវទៅស្ដាប់ចូលជក់ចិត្តជក់អារម្មណ៍នៅក្នុងរឿងរបស់ព្រះនឹងតែរឿងច្រើនទៀតញាតិញោមមិនអស់សង្ឃឹមទេហើយសុទ្ធតែជារឿងដែលនាំមកនៅបញ្ញានាំមកនៅសេចក្តីជ្រះថ្លាក្នុងគុណពុទ្ធដែលព្រះអង្គអស្ចារ្យណាស់ណោះតម្រាំបានត្រាស់ជាពុទ្ធព្រះអង្គលះបង់ក្រៃលែងព្រះអង្គពលីព្រះអង្គបូជាដល់ក្រៃលែងតម្រាំបានត្រាស់ជាពុទ្ធនឹងហើយសាមញ្ញនឹងមកដល់មហាជនអ្នកមហាជនប្រអើណែជួយឆោទៅណែអត់បានចូលទៅដល់កន្លែងព្រះបរមពុទ្ធសាសទេណែដោយការខាត់ខាំងរារាំងអំពីបពុរបស់ណែខណ្ឌហាលព្រាមចឹងហាជួននឹងដើរទៅឃើញដើមឈើឃើញឈៀនឃើញស្រះទឹកឃើញដំរីឃើញអីទាំងអស់នឹងកពូរៀបរាប់ណាពូរៀបរាប់ច្រើនហើយបានពូលទៀតថាដំរីរត់ណាជាដំរីឈ្មោះអេរាវ័នដែលមានកម្លាំងមានភ្លុកណាឥឡូវនេះព្រះអាយបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំចេញទៅសម្លាប់ហើយសេះរត់នេះជាសេះដែលគូដែលមានក្រចកមួយមានសន្ទុះរហ័សឥឡូវនេះព្រះអាយបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំចេញទៅសម្លាប់ហើយសេះរត់នេះមានសោសាប់ដូចសម្លេងនៃស្រូវសលីជារត់ដ៏ស្អាតវិចិត្រដោយរតនវត្ថុជាលម្អរបស់ពួកព្រះអាយបុត្រ
ដូចជាពួកទេវតាក្នុងនន្ទវ័នឥឡូវនេះព្រះអយ្យបុត្រទាំង4ព្រះអង្គនោះត្រូវគេនាំចេញទៅសម្លាប់ម្ដេចក៏ពរាជាភ័ន្តច្រឡំនិងបូជាយញ្ញដោយពរាជាបុត្រទាំង4ព្រះអង្គដែលមានសម្បល់លឿងដែលមានជាតិស្មៅជាបុគ្គលស្អាតឥតទោសដែលមានខ្លួនលៀបហើយដោយក្លំច័ន្ទមហាជននឹងពោលថាម៉េចក៏ពរាជានឹងភ័ន្តច្រឡំទៅបូជាយញ្ញដោយពរាជកញ្ញាទាំង4ព្រះអង្គដែលមានសម្បល់លឿងសម្បល់លិចមាសយ៉ាងស្អាតល្អដែលមានជាតិស្មៅជាបុគ្គលស្អាតដែលមានខ្លួនលៀបហើយដោយក្លំច័ន្ទម៉េចក៏ពរាជាភ័ន្តច្រឡំនឹងបូជាយញ្ញដោយមហាដោយព្រះមហេសីទាំង4អង្គដែលមានសម្បល់លឿងមានជាតិស្មៅជាបុគ្គលស្អាតដែលមានខ្លួនលៀបហើយដោយក្លំច័ន្ទម្ដេចក៏ពរាជាភ័ន្តច្រឡំនឹងបូជាយញ្ញដោយកហបតីទាំង4នាក់ដែលមានសម្បល់លឿងមានជាតិស្មៅជាបុគ្គលស្អាតដែលមានខ្លួនលៀបដោយក្លំច័ន្ទស្រុកនឹងនិគមទាំងឡាយសូនអត់មនុស្សคลายទៅជាប្រៃធំយ៉ាងណាមិញកាបាលចន្ទកុមារនិងសូរិយកុមារត្រូវពរាជាយកទៅបូជាយញ្ញហើយក្រុងពុភវតីក៏នឹងស្ងោតក៏នឹងស្ងាត់សូនឈឹងក៏យ៉ាងនោះដែរប្រៃដែលគេស្រុកណាដែលគេចោលទៅស្ងាត់សូនឈឹងយ៉ាងណាកាដែលពរាជាបូជានៅពរាជបុត្ររបស់ព្រះអង្គក្រុងពុភវតីនេះក៏ស្ងាត់សូន្យឈឹងយ៉ាងនោះដែរមហាជនរៀបរាប់ច្រើនណាក្រោយមកពនាងកោតមីណាពនាងកោតមីដែលជាពមៀតតារបស់ព្រះបរមពោធិសត្វនឹងក៏ទៅបកព្រះជានឹងបកឲ្យពោរៀបរាប់បាត់បង់នៅបុត្រដែលជាទីស្រឡាញ់ទាំង4ព្រះអង្គយំរៀបរាប់ថាខ្ញុំម្ចាស់នឹងឈួតហើយសាបសូន្យចាក់សេចក្តីចម្រើនហើយបលៈបលោដោយអាចដីពំខានបជនសម្លាប់ចន្ទកុមារបបិទ្ធព្រះសមតិទេជីវិតរបស់ខ្ញុំម្ចាស់នឹងបែកធ្លាយហ្នឹងពលៀងរៀបរាប់ថាខ្ញុំម្ចាស់នឹងឈួតសាបសូន្យចាក់សេចក្តីចម្រើនបលៈបលោដោយអាចដីពំខានបជនសម្លាប់សូរិយកុមារបបិទ្ធព្រះសមតិទេជីវិតរបស់ខ្ញុំម្ចាស់នឹងបែកធ្លាយហើយប្រាប់រៀបរាប់ចំពោះព្រះរាជាដែលជាបបិតារបស់ព្រះបរមពុរិស័តហើយបានពនាងស្រែកឲ្យអ្នកដតីជួយថាស្ត្រីទាំងឡាយនេះគឺនាងខន្ធិកានាងឧបបរខៃនាងបោខរណីនិងនាងគាយិកាជាអ្នកពោពាក្យជាទីស្រឡាញ់ទៅរកគ្នានឹងគ្នាមិនដូចក៏មិនរំឲ្យចន្ទកុមារនិងសុរិយកុមារសប្បាយរីករាយព្រោះស្ត្រីដតីស្មើដោយស្ត្រីទាំងនោះមិនមានទេនឹងគឺឲ្យនឹកឃើញពរាជបុត្រកើតទុក្ខលំបាកប្តីអញ្ចឹងឲ្យពួកស្ត្រីទាំងនោះនាំគ្នារួមទៅសบายទៅចង់វងវែងអស់ហើយណាការដែលគេនាំបុត្រយកទៅសម្លាប់អញ្ចឹងណាវែងហើយណាដឹងថានិយាយខុសនិយាយត្រូវចិត្តទៅ
បានពោលទៀតថាសេចក្តីសោកក្នុងហរតីនៃខ្ញុំណាព្រោះតែចន្ទកុមារដែលគេនាំទៅដើម្បីសម្លាប់ណេខន្ធហាលព្រាមម្ដាយអ្នកឯងចូលទទួលយកសេចក្តីសោកក្នុងហរតីនៃអញនេះទៅចោះដាក់ប្រដាសាដាក់ប្រដាសាឲ្យខន្ធហាលព្រាមថាសេចក្តីសោកក្នុងហរតីរបស់អញណាព្រោះតែចន្ទកុមារដែលគេនាំទៅដើម្បីសម្លាប់មកណេខន្ធហាលព្រាមម្ដាយអ្នកឯងក៏ចូលឲ្យសេចក្តីសោកក្នុងហរតីដូចជាខ្ញុំចុះដូចជាអញចុះនិយាយអញ្ចឹងហើយបានពោលទៀតថាសេចក្តីសោកក្នុងហរតីនៃអញណាព្រោះតែសុរិយកុមារដែលគេនាំទៅដើម្បីសម្លាប់នៃខន្ធហាលព្រាមម្ដាយអ្នកឯងចូលទទួលយកនៅសេចក្តីសោកក្នុងហរតីនៃអញដូចក្នុងថ្ងៃនេះទៅចុះណាសេចក្តីសោកក្នុងហរតីនៃអញណាព្រោះតែចន្ទកុមារដែលគេនាំទៅដើម្បីសម្លាប់នៃខន្ធហាលព្រាមប្រពន្ធអ្នកឯងចូលទទួលយកនៅសេចក្តីសោកក្នុងហរតីនៃអញនេះទៅចុះណាដាក់ប្រដាសាដល់ប្រពន្ធទៀតដល់នឹងថាឲ្យថាសេចក្តីសោកក្នុងហរតីនៃអញ្ញាព្រោះតែសុរិយកុមារដែលគេនាំទៅសម្លាប់នៃខន្ធហាលព្រាមប្រពន្ធរបស់អ្នកចូលទទួលយកនៅសេចក្តីសោកក្នុងហរតីនៃអញ្ញានេះទៅចុះបានថាអ្នកឯងសម្លាប់ពួកកុមារដែលអង្អាចដូចជាសិហជាអ្នកមិនប្រទូនៃខន្ធហាលព្រាមម្ដាយអ្នកឯងកុំបានឃើញកូនទាំងឡាយផងប្តីទាំងឡាយផងលេងមែនតែនណាអម្បោព្រះជាបានជេរខន្ធហាលព្រាមនឹងណាថាអ្នកឯងសម្លាប់ពួកកុមារដែលសัตว์លោកទាំងអស់អាឡោះអាឡៃនៃខន្ធហាលព្រាមម្ដាយអ្នកឯងកុំបានឃើញកូនទាំងឡាយផងប្តីផងឡើយអ្នកឯងសម្លាប់ពួកកុមារដែលអង្អាចដោយសិហជាអ្នកមិនទទូនៃខន្ធហាលព្រាមប្រពន្ធអ្នកឯងកុំបានឃើញកូនទាំងឡាយផងប្តីទាំងឡាយផងណាកុំឲ្យបានឃើញកូនកុំឲ្យបានឃើញប្តីថាអ្នកឯងសម្លាប់ពួកកុមារដែលសัตว์លោកទាំងអស់អាឡោះអាឡៃណាគេមហាជនគេអាឡោះអាឡៃគេស្រឡាញ់ព្រះបរមពុទ្ធសាសនាក្រៃលែងណាហើយបានថាអ្នកឯងសម្លាប់ពួកកុមារដែលសัตว์លោកទាំងអស់អាឡោះអាឡៃណែខន្ធហាលព្រាមប្រពន្ធអ្នកឯងកុំបានឃើញកូនទាំងឡាយផងប្តីទាំងឡាយផងឡើយដែលណានៃបងណាអញ្ចឹងទៅក្នុងកាលនោះព្រះបរមពុទ្ធសាសនាក៏បានពោលណាពោលម្ដងវិញដែរពោលថាណាបបិទ្ធព្រះសមតិទេព្រះអង្គកុំសម្លាប់ទូព្រះបង្គំទាំងឡាយឡើយណាសូមព្រះអង្គទ្រង់បរិជ្ជទៀងខ្ញុំព្រះអង្គទាំងឡាយឲ្យជាទាសៈនៃខន្ធហាលព្រាមវិញចុះខ្ញុំព្រះអង្គទាំងឡាយសូមឲ្យជាអ្នកជាប់ចំណងហើយឃ្វាលតម្រៃនឹងសេះបបព្រះសមតិទេព្រះអង្គកុំសម្លាប់ទូបង្គំទាំងឡាយឡើយសូមព្រះអង្គទ្រង់បរិជ្ជទៀងខ្ញុំព្រះអង្គទាំងឡាយឲ្យជាទាសៈនៃខន្ធហាលព្រាមវិញចុះខ្ញុំព្រះអង្គទាំងឡាយសូមឲ្យជាអ្នកជាប់ចំណងហើយចោលអាចតម្រៃបបព្រះសមតិទេព្រះអង្គកុំសម្លាប់ទូបង្គំទាំងឡាយឡើយសូមទ្រង់បរិជ្ជទៀងខ្ញុំព្រះអង្គទាំងឡាយឲ្យជាទាសៈនៃខន្ធហាលព្រាមវិញចុះខ្ញុំព្រះអង្គទាំងឡាយសូមឲ្យជាអ្នកជាប់ចំណងហើយចោលនៅអាចសេះណាបបព្រះសមតិទេ
ព្រះអង្គគង់សម្រាប់ទូបង្គំទាំងឡាយឡើយបើព្រះអង្គសពតីចំពោះខណ្ឌហាលព្រាមណាសូមព្រះអង្គទ្រង់បរិជ្ជទានខ្ញុំព្រះអង្គទាំងឡាយឲ្យជាទាសៈនៃខណ្ឌហាលព្រាមនោះចោះពំនោះសោតសូមព្រះអង្គបបោបងឲ្យចេញចាក់ដែនឲ្យចេញចាក់ដែនចោះខ្ញុំព្រះអង្គនឹងត្រាច់ទៅដើម្បីផឹកខាណាណានឹងគឺព្រះបរមពោធិសត្វបានណារៀបរាប់នៅពេលទឹកចិត្តទឹកបតីក្នុងចិត្តបចង់សម្លាប់អីបបងចោលទៅក៏បានដែរហើយបានព្រះបរមពុទ្ធសាសនាពោធិថាបបិទ្ធព្រះសមតិទេពនារីពួកខ្លះសំបីជាស្ត្រីកំសត់នៅតែចង់បានកូនហើយបន់ស្រន់ទេវតាស៊ូលះបងចំណងផ្លែកនៅតែមិនបានកូនទាំងឡាយក៏មាននារីពួកខ្លះធ្វើពាក្យប្រកបដោយសេចក្តីប៉ុនប៉ងថាកូនទាំងឡាយរបស់យើងចូលកើតបន្តពីនោះចៅទាំងឡាយចូលកើតទៀតបបិទ្ធព្រះសមតិទេពការបាទដូច្នោះហេតុអ្វីក៏ព្រះអង្គសម្រាប់ទូបង្គំទាំងឡាយដើម្បីបូជាយញ្ញដោយមិនសមហេតុណាហេតុអីបានព្រះអង្គមានការបូជានៅពួកទូបង្គំដោយមិនសមហេតុអញ្ចឹងអម្បាស្ត្រីទាំងឡាយកំសត់ក៏គេចង់បានបុត្រចង់បានកូនដែរណាចង់បានរហូតដល់តែចៅទៀតហេតុអីបានព្រះអង្គបូជានៅទូបង្គំទាំងឡាយដោយមិនសមហេតុពួកស្ត្រីតែងបានកូនដោយការបន់ស្រន់បបិទ្ធព្រះរាជបិតាព្រះអង្គកុំសម្លាប់ទូបង្គំទាំងឡាយឡើយព្រះអង្គកុំបូជាយ៉ាងនេះណាព្រះអង្គកុំបូជាយ៉ាងនេះដោយបុត្រទាំងឡាយដែលបានដោយលំបាកឡើយណាគឺព្រះអង្គកុំបូជាយ៉ាងឡើយពួកស្ត្រីតែងបានកូនដោយការបន់ស្រន់បបិទ្ធព្រះបិតាព្រះអង្គកុំសម្លាប់ទូព្រះបង្គំទាំងឡាយឡើយសូមព្រះអង្គកុំញាំងទូព្រះបង្គំទាំងឡាយឲ្យព្រាត់ចាកមេដានិងបុត្រទាំងឡាយដែលបានដោយលំបាកនេះរៀបរាប់ពោលអង្វរកចំពោះណាព្រះបិតាបានព្រះបរមពុទ្ធសាសនាបន្តទៀតថាបបិទ្ធមេដាព្រះអង្គបានបង្កើតបុត្រគឺចន្ទកុមារមកមានទុក្ខព្រួយច្រើនណាស់ព្រោះតែការចិញ្ចឹមខ្ញុំជាកូនសូមក្រាបថ្វាយបង្គំព្រះបាទទីនៃព្រះមេដាណាសូមព្រះរាជបិតាបានទៅបរលោកដោយបរិបូរដោយសម្បត្តិចោះវបបិតាមិនបានហើយមានលាស្លាប់បងតាណាទៅថ្វាយបង្គំថ្វាយបង្គំព្រះមេដាថាបបិទ្ធព្រះមេដាព្រះអង្គបានបង្កើតបុត្រមកគឺចន្ទកុមារមកនេះមានទុកព្រួយច្រើនណាស់ព្រោះតែការចិញ្ចឹមខ្ញុំជាកូនសូមថ្វាយបង្គំព្រះបាទទានៃព្រះមេដាហើយសូមឲ្យព្រះបិតាបានទៅកាន់ប្រលោកដែលបរិបូរដោយសម្បត្តិចោះបបពិតព្រះមេដាណាហើយចោះសូមព្រះមេដាឲ្យគៀកខ្ញុំហើយអនុញ្ញាតឲ្យថ្វាយបង្គំព្រះបាទទាព្រះមេដាឥឡូវនេះខ្ញុំនឹងទៅកាន់ទីព្រាត់ប្រាសដើម្បីប្រយោជន៍ដល់យ៉ាញ់របស់ព្រះបាទឯករាជ្យឲ្យព្រះមេដានឹងឱបខ្លួនមកណាឱបមកដើម្បីបានបុត្រនឹងថ្លៃបង្គំព្រះមេដាឥឡូវនេះបុត្រនឹងទៅកាន់ទីព្រាត់ប្រាសដើម្បីប្រយោជន៍ដល់យ៉ាញ់របស់ព្រះរាជាព្រះបាទឯករាជ្យហើយ
បើបិទ្ធមេតាណាហើយចុះសូមមេតាឲ្យពាក្យឲ្យពាក្យខ្ញុំហើយអនុញ្ញាតឲ្យថ្វាយបង្គំព្រះបាទទាព្រះមេតាឥឡូវនេះខ្ញុំនឹងធ្វើសេចក្តីសោកក្នុងហឫទ័យនៃព្រះមេតាហើយនឹងទៅកាន់ទីព្រាត់ប្រាសបើបិទ្ធមេតាណាហើយចុះសូមព្រះមេតាឲ្យពាក្យខ្ញុំហើយអនុញ្ញាតឲ្យថ្វាយបង្គំព្រះបាទទាព្រះមេតាឥឡូវនេះខ្ញុំនឹងធ្វើសេចក្តីសោកក្នុងហឫទ័យនៃជនហើយនឹងទៅកាន់ទីព្រាត់ប្រាសឥឡូវថាថ្ងៃហ្នឹងខ្ញុំបានធ្វើឲ្យហឫទ័យរបស់ព្រះមេតាសោកសៅហើយថ្ងៃនេះខ្ញុំបានធ្វើហឫទ័យនៃមហាជននឹងសោកសៅហើយព្រោះឥឡូវនេះខ្ញុំនឹងទៅកាន់ទីព្រាត់ប្រាសនឹងលាអ្នកទាំងឡាយហើយក្នុងការនោះព្រះមេតាពលៀងនគរតមីហ្នឹងគឺមានសេចក្តីសោកដល់ក្រៃលែងបានអោបបត់ណាបានអោបបត់ណាបានថាមនាលគោតមីបត់ណាដែលថាមនាលកូនណាមនាលកូនតមីបត់ទៅហើយចុះបើឯងចូលបួងមូលីដោយស្លឹកឈូបើឯងចូលប្រដាប់ផ្កាកំរងហើយលាយដែលលាយដោយត្របកផ្កាចម្ប៉ានេះជាប្រកដីពីដើមរបស់បាហកនេះបត់ណាបើឯងធ្លាប់លៀបស្លាបដោយក្លឹមច័ន្ទទាំងឡាយណាហើយរងរឿងក្នុងរាជបរិស័ទនេះជាគ្រឿងលៀបរបស់បាបាចូលលៀបក្លឹមច័ន្ទជាទីបំផុតចុះឲ្យកូននឹងលៀបក្លឹមច័ន្ទលៀបគ្រឿងក្អូមក្នុងថ្ងៃចុងក្រោយទៅចុះហើយបានហុចនៅសម្ពុតដល់បត់ទៀតណេះបត់ណាហកបត់ណាបាឯងចូលស្លៀកដណ្ដប់សម្ពុតទាំងឡាយណាដែលមានសាច់ទន់ទន់រមែងរងរឿងក្នុងរាជបរិស័ទនេះជាសម្ពុតដែលមានសាច់ទន់បាចូលស្លៀកដណ្ដប់នៅសម្ពុតដែលកើតក្នុងដែនកាសីដែលមានក្នុងទីបំផុតចុះអាចបត់ត្រត្រង់សម្ពុតទៅហើយបានបកគលនៅគ្រឿងអភរណៈណាបានថាបាឯងល្អរឹងរឿងដោយហត្ថាភរណៈណាក្នុងរាជបរិស័ទបាចូលពាក់នៅហត្ថាភរណៈហើយដោយកែវមណីណាដល់ប្រដាប់ដោយកែវមណីនិងមាសទាំងឡាយនោះចុះណាឲ្យបត់នឹងប្រដាប់ទៅណាដល់សេចក្តីសោកណាចំពោះព្រះរាជបុត្រដែលបានប្រោតប្រាសទៅអ្នកណាដែលមិនសោកណាញាតិញោមណាសោកតិចទៀតទៅគេនឹងសម្លាប់បុត្រនោះដែរហើយជាមើលរឿងមួយទៀតនោះរឿងព្រះតេមយៈព្រះតេមៃយាមានពមេតាក៏យំចឹងដែរយំគេនាំបុត្រទៅយកទៅកប់ចោលណាណាចាំស្ដាប់ចុះណាសន្យាកុំទៅណាណាណាហើយបានក្នុងការនោះណាព្រះនាងចន្ទទាទេវីជាមហេសីរបស់ព្រះជាព្រះចន្ទកុមារនោះមកបកព្រះជាដែរបកយំរៀបរាប់ច្រើន
ហើយបានថាថ្វាយបង្គំព្រះរាជារបស់ឯករាជ្យក៏បានពោលថាណាព្រះបាទឯករាជ្យនេះជាអ្នករក្សាដែនជាម្ចាស់ផែនដីជាអ្នកទទួលមរតករបស់អ្នកជនបទជាឥសរៈលើលោកទ្រង់ជាធំតែមិនញ៉ាំងសេចក្តីស្នេហាឲ្យកើតក្នុងព្រះរាជបុត្រដោយពិតដែលព្រះរាជាអត់បានឆ្លាញ់បុត្រទេព្រះអង្គជាធំក្នុងការគ្រប់គ្រងរាជជាមរតកជាអ្នកទទួលនៅមរតករបស់អ្នកជនបទប៉ុន្តែព្រះអង្គមិនបានឆ្លាញ់បុត្រទេមិនមានសេចក្តីស្នេហាកើតក្នុងព្រះរាជបុត្រដោយពិតនឹងថាឲ្យនឹងថាឲ្យព្រះរាជារបស់ឯករាជនឹងបាទឯករាជក៏បានពោលទៅវិញថាបុត្រទាំងឡាយជាទីស្រឡាញ់របស់អញណាមួយយ៉ាងទៀតនាងឯងក្តីភរិយាទាំងឡាយឯទៀតក្តីក៏ជាទីស្រឡាញ់របស់អញដែរប៉ុន្តែអញចង់បានឋានសួគ៌ទេតើបានជាអញឲ្យគេសម្លាប់ដោយហេតុនោះណាចង់ចឹងឲ្យញោមគិតមើលថាយើងមិនមែនមិនស្រឡាញ់បុត្រទេយើងស្រឡាញ់តែទាំងអស់ហ្នឹងនាងឯងក៏យើងស្រឡាញ់ដែរភរិយាដតីទៀតក៏យើងស្រឡាញ់ដែរប៉ុន្តែយើងចង់បានឋានសួគ៌ទេយើងចង់បានឋានសួគ៌ណាបានជាយើងឲ្យគេសម្លាប់នៅព្រះរាជបុត្រដែលហេតុយ៉ាងនេះឯងវាមិនអាចទៅរួចណាចឹងទៅបានថាបើព្រះអង្គចង់សម្លាប់ព្រះចន្ទកុមារទូបង្គំក៏សុខចិត្តស្លាប់ជាមួយដែរសុខចិត្តដើម្បីនឹងលះបង់ជីវិតជាមួយនឹងព្រះស្វាមីណាសុខចិត្តចឹងណានាងចន្ទទាទេវីនឹងណាបាននាងចន្ទាទេវីក៏បានពោលថាបបិទ្ធព្រះសម្បត្តិទេពសូមព្រះអង្គសម្លាប់ខ្ញុំម្ចាស់មុនចុះកុំឲ្យសេចក្តីទុកបំបែកហរតីខ្ញុំម្ចាស់ឡើយបបិទ្ធព្រះសម្បត្តិទេពបុត្ររបស់ព្រះអង្គជាអ្នកមានគ្រឿងអលង្ការប្រដាប់ហើយជាបុត្រល្អល្អះជាសុខមាលជាតិណាបបិទ្ធព្រះអង្គជាម្ចាស់គេណាហើយចុះសូមព្រះអង្គសម្លាប់ខ្ញុំម្ចាស់សិនចុះខ្ញុំម្ចាស់ជាស្ត្រីមានសេចក្តីសោកជាមួយគ្នានឹងចន្ទកុមារសូមព្រះអង្គធ្វើបុណ្យឲ្យបរិបូរណ៍ចុះយើងខ្ញុំទាំងពីរអ្នកនឹងត្រាច់ទៅក្នុងបរលោកណាព្រះអង្គសម្លាប់ទូបង្គំជាខ្ញុំមុនចុះក៏ឲ្យសេចក្តីសោកព្រោះតែការប្រព្រឹត្តនៅបកុលដែលជាទីស្រឡាញ់សូមព្រះអង្គសម្លាប់ខ្ញុំម្ចាស់ទាំងឡាយមកណាសម្លាប់មកណាមនុស្សមានគេសម្លាប់ឯណាតែសុំស្លាប់ជាមួយនឹងស្វាមីស្រឡាញ់បានប្របាទឯករាជ្យបានពោលថាមនីនាងចន្ទាដែលមានភ្នែកវិសេសវិសាលនាងកុំយំឡើយជនទាំងឡាយជាបងប្អូនខាងប្តីរបស់នាងជាច្រើនជនទាំងនោះនឹងញ៉ាំងនាងឲ្យត្រេកអរព្រោះតែកូតមីបុត្រត្រូវគេបូជាយ៉ាងហើយថានាងកុំភ័យអីណាពពួកញាតិរបស់ស្វាមីរបស់នាងនឹងញ៉ាំងនាងឲ្យត្រេកអរតែនាងកុំភ័យអីនាងកុំចង់ស្លាប់អីណាព្រោះការបូជាយ៉ាងនេះគឺជាសភាពមួយដែលល្អណាស់ណានាងកុំសោយសោកអីណាហើយបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធដែលព្រះអង្គគង់នៅក្នុងនគរនៅនគររាជក្រឹសនៅនឹងនំកិច្ចកោតនោះព្រះអង្គត្រាស់សម្ដែងថាការបើព្រះបាទឯករាជ្យទ្រង់ត្រាស់យ៉ាងនេះហើយនាងចន្ទាទេវីប្រហារខ្លួនដោយបាតដៃទាំងឡាយទ្រង់ពិលៀតថា
ណាគឺបៃខ្លួនឯងបៃខ្លួនឯងណាចង់ស្លាប់ហ្នឹងណាហើយបានត្រង់យំរៀបរាប់ថាការរស់នៅក្នុងលោកនេះល្មមប៉ុណ្ណឹងហើយអញនឹងផឹកថ្នាំពឹសឲ្យស្លាប់ណាព្រោះថាជនទាំងឡាយជាញាតិមិត្តជាសម្លាញ់របស់ព្រះរាជានេះមិនមានអ្នកណាមួយហ៊ានក្រាបទូលព្រះរាជាថាសូមព្រះអង្គកុំសម្លាប់ព្រះរាជបុត្រទាំងឡាយដែលកើតអំពីព្រះអោរាដូច្នេះឡើយណាខឹងទាំងអ្នកដែលមិនជួយខាត់ទៀតណាមិនក៏មិនជួយខាត់គ្នាព្រះរាជាកំពុងតែវង្វេងណាវង្វេងភ័ន្តច្រឡំចង់សម្លាប់ព្រះរាជបុត្រដែលជាទីស្រឡាញ់ជាទីពេញបតីព្រោះតែការញុះញង់របស់ព្រាហ្មណ៍ឈ្មោះខណ្ឌហាលព្រាហ្មណ៍នោះហើយបានពោលទៀតថាជនទាំងឡាយជាញាតិមិត្តជាសម្លាញ់របស់ព្រះរាជានេះមិនមានអ្នកណាមួយហ៊ានក្រាបទូលព្រះរាជាថាសូមព្រះអង្គកុំសម្លាប់ព្រះរាជបុត្រដែលកើតអំពីព្រះអង្គដូច្នេះឡើយបានថាបុត្ររបស់ខ្ញុំម្ចាស់ទាំងឡាយនេះពាក់កម្រងផ្កាត្រោតត្រង់គ្រឿងប្រដាប់ដោយវិការនៃមាសសូមព្រះរាជាបូជាយ៉ាញ់ដោយព្រះរាជបុត្រទាំងឡាយចុះប៉ុន្តែសូមព្រះអង្គលែងកោតតម័យបុត្រទៅមិនថាសូមព្រះអង្គបូជាខ្ញុំម្ចាស់ចុះឲ្យដោះលែងព្រះចន្ទកុមារទៅឲ្យដោះលែងចន្ទកុមារទៅបើប៉ិតមហារាជសូមព្រះអង្គកាប់ខ្ញុំម្ចាស់ជា100កំណាត់ទៅចុះឲ្យបូជាយ៉ាញ់គ្រប់ទាំង7កន្លែងចុះណាព្រះអង្គកុំសម្លាប់បុត្រច្បងដែលជាអ្នកអង្គអាចដោយសិយហៈជាអ្នកមិនបន្ទូណាតាមពិតព្រះបរមពុទ្ធសាសនាបើចង់តតាំងបន្ទូក៏អត់អាចធ្វើបានដែរក៏មិនអាចព្រះជាតុបតុលបានដែរព្រោះតែមិនបន្ទូចំពោះបៃតាឡើយសុខចិត្តអង្វរកវិញនឹងព្រះបរមពុទ្ធសាសនាណាមានការអត់ធ្មត់ដល់ពូគឺការមានសេចក្តីអត់ធន់ដល់ក្រៃលែងបានពោលទៀតថាបបិទ្ធមហារាជសូមព្រះអង្គចិញ្ច្រាំខ្ញុំម្ចាស់100កំណាត់ហើយបូជាយ៉ាញ់គ្រប់ទាំង7កន្លែងចុះព្រះអង្គកុំសម្លាប់បុត្រច្បងដែលសត្វលោកអទាំងអស់អាឡោះអាឡ័យឡើយនឹងពលៀងចន្ទទាទេវីដែលបានយំរៀបរាប់បកកព្រះជាកំឲ្យសម្លាប់ព្រះស្វាមីនឹងហើយក្នុងការនោះព្រះចន្ទកុមារក៏បាននិយាយជាមួយនឹងពលៀងចន្ទទាទេវីថាគ្រឿងអភរណៈយ៉ាងច្រើនគឺកែវមុខដាកែវមณีកែវពិទូដែលប្រសើរនិងមិនប្រសើរយើងឲ្យហើយដល់នាងក្នុងរឿងដែលនាងនិយាយល្អហើយនេះជាអំណោយទីបំផុតចូលមានដល់នាងចុះបកគលនៅគ្រឿងអលង្ការភរណៈកែវមณีអីកែវមុខដាហ្នឹងដល់ពលៀងចន្ទទាទេវីហើយសូមពលៀងទទួលចុះនេះជាអំណោយចុងក្រោយហើយចូលនាងទទួលយកទៅហ្នឹងហើយបានពលៀងចន្ទទាទេវីក៏បានពោលរៀបរាប់ច្រើនទៀតថាកាលពីដើមព្រះរាជបុត្រទាំងឡាយណាដែលមានកម្រងផ្ការីសំពងពាក់ហើយលើកទាំងឡាយថ្ងៃនេះព្រះរាជបុត្រទាំងនោះត្រឡប់ទៅជាមានដាវដែលគេសំលៀងមុតនិងធ្លាក់លើកទាំងឡាយវិញ
ពីដើមព្រះរាជបុត្រទាំងឡាយណាដែលមានកម្រងផ្កាដល់វិចិត្រហើយពាក់លើកទាំងឡាយថ្ងៃនេះព្រះរាជបុត្រទាំងនោះត្រឡប់ទៅជាមានដាវដែលគេសំលៀងមុតនិងធ្លាក់លើកទាំងឡាយវិញមិនយូរប៉ុន្មានទេមុខជាដាវនឹងធ្លាក់លើកនៃព្រះរាជបុត្រទាំងឡាយពុំខានហេតុតៃរបស់ខ្ញុំម្ចាស់មាននឹងខានដៃធ្លាយឯណាបានព្រោះចំណងយ៉ាងមាំមានដល់ខ្ញុំម្ចាស់ហើយចំណងគឺសេចក្តីស្រឡាញ់សេចក្តីសោកដែលកើតមានចំពោះព្រះស្វាមីហ្នឹងគឺជាចំណងដ៏មាំណានឹងកើតមានចំពោះពលាងសេចក្តីសោកទាំងនេះនឹងកើតមានដល់ពលាងហើយហើយបានពោលរៀបរាប់ទៀតថាមនាលចន្ទកុមារនិងសុរិយកុមារអ្នកទាំងឡាយជាអ្នកត្រត្រង់សម្ពុតសាច់ល្អដែលកើតនៅក្នុងដែនកាសីត្រត្រង់កណ្ដុលលៀបស្រឡាបដៃកញ្ញានិងក្លឹមច័ន្ទចូលចេញទៅណាដើម្បីយ៉ាងនៃព្រះបាទឯករាជ្យចោះណាបានណាចូលទៅចោះណាដោយអស់ចិត្តណាអស់ចិត្តហើយបានពោលទៀតថាមនាចន្ទកុមារនិងសុរិយកុមារអ្នកទាំងឡាយជាអ្នកត្រត្រង់សម្ពុតមានសាច់ល្អដែលកើតនៅក្នុងដែនកាសីត្រត្រង់កណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លឹមច័ន្ទហើយធ្វើសេចក្តីសោកក្នុងហឫទ័យនៃមេដាអ្នកចូលចេញទៅចោះណែមនាចន្ទកុមារនិងសុរិយកុមារអ្នកទាំងឡាយជាអ្នកត្រត្រង់សម្ពុតមានសាច់ល្អដែលកើតនៅក្នុងដែនកាសីត្រត្រង់កណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លឹមច័ន្ទធ្វើសេចក្តីសោកក្នុងហឫទ័យនៃជនចូលចេញទៅចោះមនាចន្ទកុមារនិងសុរិយកុមារអ្នកទាំងឡាយជាអ្នកបរិភោគភោជនដែលលាយដោយសាច់មានរសជាអ្នកដែលពួកអ្នកភ្ងួតភ្ងួតល្អហើយត្រត្រង់កណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លឹមច័ន្ទចូលចេញទៅដើម្បីយ៉ាងរបស់ព្រះបាទឯករាជ្យចុះមនាចន្ទកុមារនិងសុរិយកុមារអ្នកទាំងឡាយចូលជាអ្នកបរិភោគពុជជនដែលលាយដោយសាច់មានរសដែលជាអ្នកដែលពួកអ្នកភ្ងួតល្អហើយត្រត្រង់កណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លឹមច័ន្ទធ្វើសេចក្តីសោកក្នុងហឫទ័យនៃមេដាចូលស្ដាច់ចេញទៅចោះមនាចន្ទកុមារនិងសុរិយកុមារអ្នកទាំងឡាយជាអ្នកបរិភោគភោជនដែលលេខដោយសាច់មានរសជាអ្នកដែលពួកអ្នកភ្ងួតល្អហើយត្រត្រង់កណ្ដុលលៀបស្រឡាបដោយកញ្ញានិងក្លឹមច័ន្ទធ្វើសេចក្តីសោកក្នុងហឫទ័យនៃជនចូលចេញទៅចោះណាចេញសូមឲ្យព្រះរាជព្រះចន្ទកុមារនឹងចេញដំណើរទៅដើម្បីកាត់នៅបស័យស័កណាកាត់នៅក្បាលណាហើយក្នុងការនោះណាក្នុងការនោះព្រះសម្មាសម្ពុទ្ធណាព្រះអង្គសម្ដែងថាការបើគ្រឿងប្រដាប់បូជាយ៉ាងគ្រប់យ៉ាងដែលគេចាត់ចែងហើយការបើចន្ទកុមារនិងសុរិយកុមារអង្គុយដើម្បីប្រយោជន៍ដល់យ៉ាងហើយនាងបញ្ចាលរាជធីតាលើកំបងអញ្ជលីដែលចូលទៅត្រង់ចន្លោះពួកបរិស័ទទាំងពួងប្រកាសថាប្រកាសឡើងថាខន្ធហាលព្រាមជាមនុស្សយល់ខុសធ្វើបាបកម្ម
ដោយពាក្យសច្ចៈណាខ្ញុំម្ចាស់ព្រមព្រៀងជាមួយនឹងព្រះស្វាមីណាតាមពាក្យសច្ចៈនោះប្រកាសឡើងនៅសច្ចៈវាចាគាត់ថាអត់មានអីអត់មានអីដើម្បីនឹងជួយព្រះស្វាមីបានមានតែប្រកាសសច្ចៈវាចាណាហើយស្អីរបស់ព្រះបរមពុទ្ធសាសនាមានប្រកាសសច្ចៈវាចាណាអត់មានជាទីពឹងក្រៅអំពីសច្ចៈវាចាឡើយថាខន្ធហារព្រាមជាមនុស្សយល់ខុសធ្វើបាបកម្មដោយពាក្យសច្ចៈណាខ្ញុំម្ចាស់ព្រមព្រៀងជាមួយនឹងស្វាមីតាមពាក្យសច្ចៈនោះពួកអមនុស្សពួកទេវតានិងពួកសត្វដែលកើតហើយនិងសត្វដែលត្រូវកើតមានក្នុងទីនេះចូលធ្វើនៅសេចក្តីខ្វល់ខ្វាយចំពោះខ្ញុំខ្ញុំសូមព្រមព្រៀងជាមួយនឹងស្វាមីហើយសូមស្លាប់ជាមួយនឹងស្វាមីណាដើម្បីណាឲ្យបាននៅពាក្យសច្ចៈនិងភាពស្មោះត្រង់របស់ព្រះនាងចំពោះព្រះស្វាមីដែលជាទីពេញបតីការជាប់ជំពាក់ដោយសត្វទាំងសង្ខារការដែលសត្វទាំងសង្ខារនោះត្រូវសេចក្តីຕົកប៉ះពាល់ហើយអ្នកដែលជាទីស្រឡាញ់នឹងក៏ត្រូវសោកសៅក៏ត្រូវខាតຕົកជាមួយនឹងអ្នកដែលជាទីស្រឡាញ់នោះនេះគឺជាការប៉ះណាជាការប៉ិតនៃធម្មជាតិជាការប៉ិតនៃចិត្តនឹងណាដែលមិនបានអប់រំហើយរមែងសោកសៅរមែងសោកសៅដល់ក្រៃលែងចំណាយព្រះអរិយបុគ្គលដែលលោកបានកំណត់ដឹងដោយបញ្ញារមែងកំចាត់បង់នៅសេចក្តីសោកដោយតែព្រះអង្គសម្ដែងថាសេចក្តីសោកកើតមកអំពីសេចក្តីស្រឡាញ់ណាភ័យក៏កើតមកអំពីសេចក្តីស្រឡាញ់ដែរណាសេចក្តីតក់ស្លុតការភ័យខ្លាចទាំងអស់ហ្នឹងកើតមកអំពីការស្រឡាញ់ការដែលมันមានការជាប់ជំពាក់ដោយការស្រឡាញ់ហើយសេចក្តីសោកក៏มันមានភ័យក៏มันមាននេះគឺជាបញ្ញាមួយដែលប្រកបដែលសត្វលោករត់ឃើញទេណាត្រូវសោយសោកត្រូវសោកសៅព្រោះតែបាត់បង់នៅរបស់ជាទីស្រឡាញ់ឬក៏ការជាប់ជំពាក់ដោយអត្តាការហួងហែងចំពោះសត្វនិងសង្ខារចំពោះអត្តាតួខ្លួនដូច្នេះទៅក៏ត្រូវកើតទុកត្រូវលំបាកណាព្រោះតែណាសេចក្តីស្រឡាញ់នឹងបៀតបៀនហើយហើយព្រះនាងចន្ទាទេវីក៏បានពោលទៀតថាពួកទេវតាពួកសត្វកើតហើយនិងសត្វដែលត្រូវកើតទាំងអស់ដែលមកក្នុងទីនេះសូមអ្នកទាំងឡាយរក្សាខ្ញុំជាមនុស្សអនាថាដែលស្វែងរកទីពឹងខ្ញុំសូមអង្វរព្រះស្វាមីដែលពួកបជាមិត្តផ្ចាញ់មិនបានចំពោះលោកទាំងឡាយអង្វរទេវតាអង្វរសត្វសត្វទាំងអស់ជួយណាសូមឲ្យជួយណាហើយបានពោទៀតថាពួកអមនុស្សនៅសម្ដៅដល់ទេវតាគឺសម្ដៅទៅព្រះអិនហ្មងសកទេវរាជក៏បានប្រកាសដល់ពពួកទេវតាទាំងឡាយនោះដើម្បីឲ្យពួកទេវតាទាំងឡាយនោះមកជួយណាមកជួយព្រះបរមពោធិសត្វក្នុងការនោះព្រះអិនណាព្រះអិនក្តៅអាសនៈណាដោយពាក្យសច្ចៈរបស់ព្រះនាងដែលភក្តីភាពរបស់ព្រះនាងចំពោះព្រះស្វាមី
ចឹងទៅប្រអិនកដៅអាសនៈប្រហត់ផុតអំពីចេញអំពីវិជ្ជយានប្រសាទណាចេញអំពីឋានតាវតឹងមកសំដៅមកក្រុងពុភវតីកាន់ដំបងកវីមកអំពីលឺស្វិតឆ្វាត់មកមកគំរាមកាច់បំបាក់ពិធីបូជាយញ្ញរបស់ខណ្ឌហាលព្រាមទម្លាយនៅរបងនៅមហាជននោះប្រអល់ជាជួឆោចូលទៅណាចូលទៅគំរាមដល់ព្រះរាជាគំរាមដល់ខណ្ឌហាលព្រាមស្ដីឲ្យព្រះរាជាណាបានក្នុងការនោះព្រះអិនណាបានលើពាក្យនោះហើយក៏ក្រវីដំបងដែកបំភ័យព្រះរាជានោះហើយនិយាយនឹងព្រះរាជាដូចនេះថាមនាលស្ដេចកាលកណីព្រះអង្គចូលដឹងចុះខ្ញុំឲ្យកុំឲ្យខ្ញុំសំពងក្បាលព្រះអង្គឡើយណាព្រះអង្គកុំសម្លាប់បុត្រច្បងជាអ្នកអង្គអាចដូចជាសិង្ហជាអ្នកមិនបន្ទុះមនាលស្ដេចកាលកណីព្រះអង្គធ្លាប់ឃើញអ្នកណាដែលសម្លាប់បុត្រភរិយានិងសេដ្ឋីកហបតីជាអ្នកមិនបន្ទុះព្រោះប្រាថ្នាថាសួរនោះដែលមានទេដែលមានអ្នកណាម្នាក់ដែលសម្លាប់នៅបុត្រភរិយាអ្នកដែលតៃឲ្យបានទៅកាន់ឋានសួគ៌ទេហាឲ្យព្រះរាជាហ្នឹងឯងយើងពិចារណាមើលឲ្យកាលណាតែអវិជ្ជាមិនដឹងចេះតែទៅហើយចេះតែបៀតបៀនទៅចំពោះអ្នកដែលតៃក៏ថាធ្វើពិធីបូជាយ៉ាងហ្នឹងទៅបានទៅកាន់ទេវតាបានសេចក្តីសុខហើយអ្នកដែលតៃគេកើតទុកនោះគ្រប់គ្នាទាំងអស់សុទ្ធតែប្រាថ្នានៅជីវិតខ្លាចចំពោះសេចក្តីស្លាប់ហើយតែបៀតបៀនអ្នកដតីហ្នឹងណាហើយបានក្នុងការនោះប្រអិនបានដេញណាដេញព្រះរាជាធ្វើបាបព្រះរាជាហើយព្រះរាជានឹងខណ្ឌហាលព្រាមការដែលឃើញប្រអិនមកលេងដំបងមកលើចាច់ចែងចឹងហើយខ្លាចឲ្យគេប្រឡែងឲ្យគេស្រាយនៅព្រះជបុត្រឲ្យគេស្រាយនៅអ្នកដែលត្រូវបូជាយ៉ាងហ្នឹងហើយនឹងសត្វទាំងអស់ស្រាយចឹងទៅបើកដំបងមកមហាជនដែលទម្លាយដំបងចូលបានទៅហើយលេងដុំដីដុំថ្មម្នាក់ម្ដុំចំខណ្ឌហាលព្រាមស្លាប់ទៅហ្នឹងចែកប៉ុន្តែនិយាយពីក្នុងនឹងការដែលខណ្ឌហាលព្រាមបានលើពាក្យនោះហើយទាំងព្រះរាជាឃើញសកទេវរាជដែលព្រះអង្គមិនធ្លាប់បានឃើញនេះទើបឲ្យវាស្រាយចំណងឲ្យស្រាយចំណងចាញ់អំពីជនទាំងពួងអាចដូចជាមិនមានសេចក្តីបៀតបៀនចឹងដោះលែងអ្នកទាំងអស់ហ្នឹងឲ្យមានសេរីសួស្តីវិញអ្នកទាំងឡាយកុំភ័យយើងឲ្យជីវិតហើយយើងឲ្យជីវិតហើយមិនតាមតែប៉ុណ្ណោះមហាជនកាលដែលមហាជនទាំងអស់រួចអំពីចំណងហើយក្នុងការនោះពួកជនដែលប្រជុំគ្នាក្នុងកន្លែងនោះក៏នាំនៅគប់ម្ដុំដីម្នាក់ម្ដុំដីម្នាក់ទៅស្លាប់ណាខណ្ឌហាលព្រាមនឹងស្លាប់បាត់បង់ជីវិតធ្លាក់ទៅកាន់នរកទៅណាហើយពួកជនដែលត្រេកអរគ្រប់ត្រនៅក្នុងការបូជាយ៉ៃហ្នឹងក៏ត្រូវស្លាប់ធ្លាក់ទៅនរក
ណាដល់ស្លាប់ហ្នឹងរឿងរឿងបាបកម្មដែលណាបៀតបៀនចំពោះអ្នកដតីធ្វើឲ្យអ្នកដតីហ្នឹងកើតទុក្ខធ្វើឲ្យអ្នកដតីហ្នឹងលំបាកអានេះជារឿងបាបកម្មបានព្រះអង្គសម្ដែងថាពួកជនទាំងពួងធ្វើបាបហើយនឹងធ្វើបាបកម្មហើយទៅកាន់នរកយ៉ាងណាពួកជនមិនធ្វើបាបហើយទៅកាន់អំពីលោកនេះណាទៅអំពីលោកនេះទៅក៏បីបាននៅកាន់សុគតិភពក៏យ៉ាងនោះឯងហ្នឹងព្រះអង្គសម្ដែងថាអ្នកណាធ្វើបាបរំលែងទៅកាន់នរកយ៉ាងណាជនមិនធ្វើបាបរំលែងចេញអំពីលោកនេះទៅទៅកាន់សុគតិភពគឺមនុស្សនិងទេវតាណាឋានអិនប្អិនប្រំណាណាដែលជាកំណើតល្អនឹងអ្នកមិនធ្វើបាបណាគ្រាន់តែមិនធ្វើបាបហ្នឹងរំលែងទៅកាន់ទេវតារំលែងទៅកាន់សុគតិភពនឹងគ្រាន់តែមិនធ្វើបាបព្រះអង្គសម្ដែងថាសព្វពេបវត្ថានិរិយងយថាតាំងបាបកម្មងកវត្ថាអ្នកអ្នកហេបាបកម្មងកត្វាលភេសុលភាសុគតិឥតោកន្តងណាពួកជនទាំងពួងធ្វើបាបហើយទៅកាន់នរកយ៉ាងណាពួកជនមិនធ្វើបាបកម្មហើយទៅអំពីលោកនេះទៅក៏បីបានទៅកាន់សុគតិភពក៏យ៉ាងនោះណាព្រះអង្គសម្ដែងហើយកាលដែលពួកជនទាំងអស់រួចអំពីចំណងហើយក្នុងកាលនោះពួករាជបរិយក៏មកជួបជុំគ្នាណាចំពោះព្រះបរមពោធិសត្វក្នុងកាលនោះមហាជនម្រងកាត់ក្តីព្រះរាជាសម្លាប់ព្រះរាជាទៀតណាព្រះរាជាអន្តបៀលក្នុងគ្នាបំរងសម្លាប់ព្រះរាជាតើណាតែក្នុងកាលនោះព្រះបរមពោធិសត្វខាត់អ្នកព្រមពូសាក់ខាត់ទៅបានក្នុងការនោះមហាជននឹងគេថាយើងប្រទានជីវិតយើងឲ្យជីវិតដល់ព្រះរាជាប៉ុន្តែមិនប្រទានទេសម្បត្តិដល់ព្រះរាជាទៀតទេបំបោកបងព្រះរាជាចេញអំពីនគរឲ្យតែធ្វើជាអ្នកចាន់ឌៀលទៀតនោះណាហើយបានមហាជនទាំងអស់ដែលរួចអំពីចំណងក្នុងការនោះពួករាជកញ្ញាណាពួកទេវបុរសណាទាំងអស់នឹងហើយពួកទេវកញ្ញាទាំងអស់ក៏មកជួបជុំគ្នាដើម្បីនឹងបូជាដើម្បីនឹងអភិសេកនៅចន្ទកមារការពួកជនទាំងអស់រួចអំពីចំណងក្នុងការនោះពួករាជបរិស័ទក៏មកជួបជុំគ្នាក្នុងទីនោះក៏ប្រជុំគ្នាលើកឡើងនៅសម្ពុតតុងលើកឡើងនៅតុងដើម្បីបូជាអភិសេកចំពោះព្រះបរមពុទ្ធិស័តឲ្យបានជាព្រះរាជាហ្នឹងការបពួកជនទាំងអស់រួចអំពីចំណងហើយក្នុងការនោះពុរីកញ្ញាដែលមកជួបជុំគ្នាក្នុងទីនោះក៏មកប្រជុំគ្នាលើកឡើងនៅតុងសម្ពុតការបពួកជនទាំងអស់រួចអំពីចំណងហើយក្នុងការនោះពួកទេវបរោះដែលមកជួបជុំគ្នាក្នុងទីនោះក៏មកប្រជុំគ្នាលើកតុងសម្ពុតណាហើយពួកទេវកញ្ញាទាំងអស់នឹងក៏មកជួបជុំគ្នាការដែលពួកជនទាំងអស់បានជាច្រើនបានត្រេកអររីករាយក៏បានបាវកងទូងនៅអនន្តភេរីណាគាត់ថាស្គរនោះលើពេញព្រះនគរក្នុងការដែលចន្ទកមារចូលទៅក្នុងព្រះនគរពួកជនក៏បានប្រកាសពីការរួចចំណងរបស់ព្រះរបស់ពួកសត្វទាំងអស់ដែលបានព្រះអំពីចំណងហើយព្រះបរមពុទ្ធសត្វក៏
បានរួចទៅក៏បាននៅគ្រប់គ្រងរាជសម្បត្តិពេលមួយនោះទៅជួបបៃតាដែលគេបោះបង់ចោលនោះណាទៅបៃតាហ្នឹងក៏ទទួលបុត្រណាហើយសួរបៃតាបៃតាត្រូវការអីណាហើយក៏បានឲ្យគេរៀបចំនៅអ្វីអ្វីដែលជាតម្រូវការរបស់បៃតាណាឲ្យមានការរៀបចំនៅទីកន្លែងដ៏សមរម្យប៉ុន្តែប្របីដាហ្នឹងត្រូវគេបបោបងចោលឲ្យទៅនៅជាមួយពួកចន្ទឌៀលណាហើយធ្លាប់ជាស្ដេចណាឥឡូវត្រូវគេបោះបង់ចោលឲ្យទៅនៅពួកចន្ទឌៀលទៅមហាជនគេកាត់ទោសព្រះជាមិនសម្លាប់មែនប៉ុន្តែមិនឲ្យនៅក្នុងនគរហ្នឹងទេបោះបង់ចេញអំពីក្រុងប្រភពតីហ្នឹងទៀតណាមិនឲ្យនៅនឹងទេចេញផុតពីនឹងទៅណាហើយក៏ក្រោយមកអស់វជនទៅទីកានរុទៅណាចំណែកខាងព្រះបរមពុរស័ក្តិនិងបរិស័ទដែលជ្រះថ្លាចំពោះព្រះអង្គអស់ជីវិតទៅក៏ទៅកាន់សុគតិភពនិងតាមយថាកម្មទៅរឿងហ្នឹងព្រះអង្គសម្ដែងចប់ទៅបាទព្រះអង្គសម្ដែងប្រាប់ភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយខន្ធហាលព្រាមហ្នឹងមិនមែនព្យាយាមសម្លាប់តថាគតហ្នឹងតែក្នុងជាតិនេះទេណាភិក្ខុទេវទត្តហ្នឹងណាមិនមែនព្យាយាមសម្លាប់តថាគតតែក្នុងជាតិនេះទេសំបីតែជាតិកន្លងទៅហើយហ្នឹងក៏ធ្លាប់ព្យាយាមដើម្បីនឹងសម្លាប់តថាគតដែរណាធ្វើគតតថាគតដែរណាបានព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសនៅអរិយសច្ចធម៌ប្រកាសនៅអរិយសច្ចធម៌មានទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈបរិសុទ្ធទាំងអស់ណាបានសម្រេចមគ្គផលបានសម្រេចមគ្គផលណាច្រើនច្រើនគ្នាព្រោះបានឃើញអំពីទុក្ខណាហេតុដែលនាំឲ្យកើតទុកឃើញនៅព្រះនិព្វាននិងបដិបទាទៅកាន់ព្រះនិព្វានណានឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងចេញមកគឺមានប្រយោជន៍ដល់មហាជនយានីឯងបានក្នុងការនោះព្រះសាស្តាការដែលទ្រង់នាំបឋមទេសនានេះមកហើយក៏បានប្រកាសនរិយសច្ចធម៌ត្រាស់ថាមនីភិក្ខុទាំងឡាយមិនមែនតែក្នុងកាលឥឡូវនេះតែប៉ុណ្ណោះទេតែក្នុងកាលមុនភិក្ខុទេវទត្តព្យាយាមដើម្បីសម្លាប់តថាគតនឹងក៏មកច្រើនដែរព្រោះអាស្រ័យយើងតែម្នាក់ដូច្នេះហើយទើបទ្រង់ប្រជុំជាដកនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រជុំជាដកថាខន្ធហាលព្រាមនោះក្នុងកាលនោះបានមកជាភិក្ខុទេវទត្តព្រះនាងកោតមីទេវីជាព្រះជាយាបានមកជាព្រះមហាមាយាជាព្រះមហាមាយាជាព្រះមេដាណាព្រះមេដាពីមុនបានមកជាព្រះមេដាឥឡូវព្រះនាងចន្ទាទេវីណាគឺប្រពន្ធពជាតិមុនណាបានមកជារាហុលមេដាគឺព្រះនាង7ហើយព្រះវៈសុវៈសលៈណាគឺបុត្រក្នុងកាលនោះបានមកជាព្រះរាហុលហើយព្រះសេឡាកុមារីជាព្រះបលវណ្ណាព្រះសុរៈកុមារគឺជាព្រះអនន្តព្រះរាមកោតៈជាព្រះកស្សបៈព្រះភ័ទសេនៈ
ជាព្រះមោគលានហើយព្រះសូរិយៈកុមារជាព្រះសិរីបុត្រសកទេវរាជក្នុងកាលនោះបានមកជាព្រះអនុរុទ្ធហើយបរិស័ទក្នុងកាលនោះបានមកជាពុទ្ធបរិស័ទក្នុងកាលឥឡូវនេះហើយចំណែកខាងចន្ទកុមារក្នុងកាលនោះគឺយើងជាព្រះសម្មាសម្ពុទ្ធនេះឯងណាចប់ចន្ទកុមារជាដកណាសូមអនុមោទនាទុក្ខបត្តាចនន្តំខាភយាបត្តាចនភយាសោកាបត្តាចនិសោកាហន្តសំពេបេបាណិណោសត្វទាំងឡាយទាំងពួងសេចក្តីទុកសូមឲ្យជាសាបបាទសេចក្តីទុកទៅដែរដល់ហើយនៅភ័យសូមឲ្យជាសាបបាទភ័យទៅដែរសេចក្តីសោកសូមឲ្យជាសាបបាទសេចក្តីសោកទៅរងទុក្ខឯណាដែលខ្ញុំព្រះករុណាហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃអត់នៅទូនោដល់ខ្ញុំព្រះករុណាសូមអនុមោទនា